ឆ្ងាញ់ទេដំរីជើង4ណាកុំតែមានមាត់មនុស្សរួងប្រកាសមាត់ត្រូវកាហូបឆ្ងាញ់ឆ្ងាញ់ហូបឆែតេកលួងអត់មានទំនិញតែបាហូបមិនឆ្ងាញ់មិនចាច់តាជាដេកហែវពូកែស្លតាំងណាចំលៀងចំណាំធ្វើហូបប្រចាំមិនមែនកងគ្រឿងព្រាវព្រាវមិនផ្អែមមិនសាបមិនប្រៃមិនភ្លាវហូបឆែតេកហែវប្រសាតែខ្លាំងពិតពិតឆ្ងាញ់តែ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 នេះស្នាដៃអូដំរីជើង4ណាកុំតែមានមាត់មនុស្សរួងប្រកាសមាត់ត្រូវកាហូបឆ្ងាញ់ឆ្ងាញ់ហូបឆែតេកលួងអត់មានទំនិញតែបាហូបមិនឆ្ងាញ់មិនចាច់តាជាដេកហែវពូកែស្លតាំងណាចំលៀងចំណាំធ្វើហូបប្រចាំមិនមែនកងគ្រឿងព្រាវព្រាវមិនផ្អែមមិនសាបមិនប្រៃទួស្ដីទួស្ដីប្រិយមិត្តមិត្តអ្នកស្ដាប់មិត្តអ្នកទស្សនាកម្មវិធីឆ្ងាញ់ទេបានធ្វើដំណើរមកដល់កោអង្ញាតៃកោអង្ញាតៃមុនថ្ងៃរៀបលិចរលកណាប្រិយក្បាលរំលិចដាច់ក្បាលពីនឹងឡើសភីអូនតែវាក្បាលអូនឯងជាងអញ្ចឹងជាងចាប់នេះក្បាលនៅក្រោមនេះអញ្ចឹងហ៎វាអលាក់មកតែមានមានកលុកអលាក់អីបងឃើញមានទេកលុកហីកលុកហីកលាក់អីចាឥឡូវបងជាងវិញមើលខ្ញុំអត់មានទេសុំកោអង្ញាតៃឥឡូវសុំកោអង្ញាតៃកោអង្ញាតៃកោអង្ញាតៃមុនបានបានបានអត់ទេអត់ទេអត់មានទៅណាអត់មានទៅណាគេណាគេអលាក់ចេះចេះចេះទៅទីក្បាលទៅក្រោមនេះប៉ុន្តែគេច្រៀងនេះត្រឹមត្រូវរបស់គេបាទគេច្រៀងត្រឹមត្រូវជាមួយនឹងស្មើដីគេស្មើខ្នល់គេស្មើអូនឯងច្រៀងមិញអូនឯងបានតែច្រៀងនៅកន្លែងដីកលុកលាក់ទេប៉ុន្តែឥឡូវអត់មានកលុកលាក់ទៀតទេបងបងទៀតអាបងបងបងខ្ញុំពូបងបងពូបងខ្ញុំដែរបងខ្ញុំបងខ្ញុំណែបងស្អីខ្ញុំហៅពូមកនេះមើលនេះមកពូមកនេះមើលអីចាប់ទៀងដួលពងបែកពងគាត់ឡើយបែកពងស្អីពងទានេះពូលក់ពងអីណាពូពងបែកខ្មៅខ្មៅមែនពូអើវានៅប្រឡាក់ពងក៏អត់តលៀងទៀបងអត់តលៀងហើយ10ប្រហែលពូ15,000ហើយមិញប្រាប់ខ្ញុំនឹងកាយថា14,700អត់តថតឆ្ងាញ់ទេ4,700ដល់ថត5,000ខ្លាចខូចហាងឆេងគាត់អានេះលោករាយប៉ុណ្ណឹងលោកដុំ7អូលោករាយ5,500ចុះពងមានលក់ដុំទេហើយចុះពងលលីនលក់ម៉ាឡូហ្មងខ្ញុំលក់ជាចង្កោមអត់ទេមិញពងពូខ្មៅមិនជាប់អីគេវាជាប់តែមួយទៀតចុះរលីនឯងលៀងរងមកចុះខ្មៅអានោះវាអត់ត្រូវថ្ងៃសោះយល់ទេហើយពូលក់ដាច់ទេដាច់ទៅពងនឹងពងភ្ញាស់ខ្លួនឯងឬក៏ពងទិញប្រមោពីផ្ទះអ្នកភូមិមកឬក៏អូពងនឹងប្រមោអ្នកភូមិពូនិយាយលឿនតិចមកហើយពងនឹងពូមានក្រាបខ្លួនឯងទេអត់ក្រាបទេយកស្មារតីពូឯងក្រាបពងហើយថ្ងៃថ្ងៃលក់អស់ឯងពូឲ្យយកទៅបោះឲ្យគេបាទហើយពងនេះមានតែចាក់ស
ថ្នាំទីឲ្យវាពងវាអីធម្មជាតិមកខ្ញុំក៏ឃើញធម្មជាតិមិញខ្ញុំទិញ2ផ្លាំងឥឡូវចេះណាពូឥឡូវពូឯងណក់ទៅនោះចាក់ក្រុមការងារខ្ញុំទៅខ្ចប់ឲ្យគាត់ម្នាក់10ម្នាក់10ទៅពូណាចាគាត់និយាយប្រាប់ដល់គាត់ទិញបាត់ទេពូអត់ទេនេះខ្ញុំទិញហ្នឹងនេះអត់ទិញណាខ្ញុំ2ផ្លាំងចាអរគុណអរគុណពូទី2ផ្លាំងទេចាពូអរគុណណាពូទៅមុខតិចអរគុណអរគុណដល់អ្នកជនចាំឲ្យទីមិត្តឥឡូវនេះចាកម្មវិធីឆែកទេទទួលការឧបត្ថម្ភដោយជើងតិចអីអស់តែនាំអារម្មណ៍អស់លោកស្រីនេះកញ្ញាជួបជាមួយនឹងសាច់រឿងចាបង្កប់ខាងនៃអប់រំចាពេលខ្លះក៏មានឈុតឆាកកំប្លែងដើម្បីលាយឡំជាបង្អែមសំណោចដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅកម្មវិធីឆ្ងាញ់ទេចង់ខ្ញុំជម្រាបប្រាប់បងប្អូនកម្មវិធីឆ្ងាញ់ទេចានៅចា2020នេះនឹងមាន version ថ្មីចាបងប្អូនកុំភ្លេចរង់ចាំទស្សនាចាំមួយឆ្នាំគឺអ្នកខ្ញុំដល់ version ម្ដងចាអរគុណសំទុះកុំអាកុំអាមួយឆ្នាំថ្មីនេះគឺថាបងតុកគាត់នឹងរៀបចំឈុតឆាកស្លៀកពាក់ចេញមកដូចសដន់ម៉ែអញ្ចឹងអូទីកោតទីកានេះពាក់ហ្នឹងចាចាទីកោតទីកានេះពាក់ដូចសដន់ម៉ែហ្នឹងចាឥឡូវហ្នឹងយើងពាក់អាវតាចាយើងពាក់ស្បៃតាចាអ្នកណាគាត់បានទស្សនាគាត់ចេញមកតាមគ្នាខមមិនហ្នឹងតែស្គរណាចាអរគុណចេះឥឡូវរំអស់លោកស្រីកញ្ញាតោះទៅជួបជាមួយនឹងសាច់រឿងខ្លីដូចតទៅសឹមចេញយើងអ្នកមានយើងចង់កែមុខយើងទៅជាស្អីក៏បានដែរ
គិតតានាងទៅនៅមុខដូចនរុហ្នឹងឯងបាក់និយាយច្រើនទេអ្នកស្រីក៏គោក៏ចោះដែរបាញ់ភ័យទេគេនរុហ្នឹងតែយើងទ្រាំបានលើហ្នឹងហើយតែតបមកខ្ញុំដល់ឱកាសនេះឆ្ងល់ណាស់នេះអានេះចេះដែរលោកស្រីរៀបចំខ្លួនទៅទទួលកូនប្រុសទៅខ្ញុំទៅសាខ្ញុំរៀបចំមកហូបពិសេសជូនកូនប្រុសលោកស្រីល្អណែហាមដេកវិញណាយើងប្រាប់ឲ្យហើយណាតិចមកយើងមុជទឹកមុជអីហើយឃើញមកដេកចំទឹកគូតវិញប្រយ័ត្នត្រូវថ្មងចាចឹងតមកមិនម៉ាយ10ជើងឆ្នាំគ្មានអាយោល្អូល្អូល្អូម៉ង7សោះគេចូលដល់ផ្ទះហើយតាហើយឯងឃើញមិនបាច់បើកទ្វារយើបាត់ទ្វារវិញណាបិទបាក់លោកស្រីចោះវិញយ៉ាថប់ទៅហើមឆាប់ទៅបើកទ្វារឲ្យកូនយើងអូអូជើងលោកប្រុសលោកប្រុសជើងមកលោកប្រុសមកពីស្រុកគេមានដៃមានជើងដែរលោកក្រួយអាចបើកខ្លួនឯងបានដែរណាបាទបងបាទអញ្ចឹងដល់ថ្ងៃក្រោយបាច់បើកទ្វារខ្ញុំបាទលោកប្រុសជើងលោកប្រុសអរគុណលោកក្រួយលោកផងអរគុណច្រើនណាស់ដែលចេះយកចិត្តហើយលោកស្រីអញ្ជើញមកມັນបាច់នាំផ្លូវយើងឯងយើងស្គាល់ផ្លូវចូលផ្ទះយើងឯងលោកស្រីអញ្ជើញខ្លាចងាកកហើយគេស្អីឯងលោកស្រីអូចំណាស់ហ្នឹងតែសោះជើងបាច់តាទេលោកស្រីណែស្បែកជើងបាច់តាហ្នឹងមនុស្សចាស់ក៏ចូលចិត្តវាក់ណាស់ដើម្បីវាសម្រួលសរសៃឈាមអូចិត្តលោកស្រីខ្ញុំឆ្ងល់មួយទៀតបានទេលោកស្រីឆ្ងល់លោកស្រីថ្ងៃហ្នឹងពាក់មាសស្រួយខ្លួនម៉េចខ្ញុំមិនដែលឃើញលោកស្រីទៅទិញមាសនៅណាផងហ្នឹងកន្លែងក៏មែនតែនអត់ដែលឃើញផុស Facebook ថាទិញហាងណាផងអាកាចេះអស់សាច់មើលមុខយើងឲ្យច្បាស់ឋានៈប៉ុនយើងផ្ទះធំល្វឹងល្វើយដីរាប់ហិកតាយើងតែពាក់កន្លែងតែសម័យ Facebook តែទិញនៅហាងណាគេ check in ហាងហ្នឹងហើយគេថតកាយបាត់អត់មើលគេថាពាក់មែនតើឲ្យឃើញលោកស្រីដែរទិញនៅណាផងពេលយើងពាក់មាសស្រួយខ្លួនហ្នឹងចង់ឲ្យចោលវាមកផ្លន់យើងឯងប្រហោះ Facebook ហ្នឹងហ៎កង្វល់លោកស្រីដូចចង់ស្លេកទៀតឯងលោកស្រីអត់តនឹងចលក់ថែមទេយើងពាក់ចូលចិត្តកំងមាសណាដែលស្រេចស្រេចបឡំជាមួយកលៃដើម្បីកុំឲ្យចោលវាមើលឃើញយល់ទេកូនកុំខ្វល់ជាមួយនឹងពួកហ្នឹងគាត់ជាអ្នកបម្រើយើងកុំយកខ្លួនទៅប៉ះកូនថ្ងៃនេះណាម៉ែរៀបចំមកហូបពិសេសឲ្យកូនតែម្ដងអូមកហូបពិសេសលោកស្រីត្រៀមសាច់កែលោកប្រុសមែនទេណែឯងរឿងអីក៏មកចេះលុកមាត់យើងសំបើមែនហ៎មហោបពិសេសមានសាច់ឆ្កែលោកស្រីកុំចេះមហោបស្អីក៏ដោយយើងបើកូនរបស់យើងដែលទៅអញ្ជើញមកពីប្រទេសក្រៅមកដល់ហូមMy son you know you done stand
here, okay? You go on home. Yeah, mommy. កូនលោកស្រីហើយលោកស្រីតាំងតើរៀនប្រហែលសុខខែពី3ខែសោះមកសោះនិយាយអង់គ្លេសអីណាភ្លេចខ្មែរអស់អីខ្មែរគេមិនជាមួយនឹងអង់គ្លេសមិនគេថាខ្ញុំឲ្យលុយកូនខ្ញុំទៅរៀនអស់ទាំង10000ទាំង10000ឲ្យកូនខ្ញុំមកនិយាយខ្លែហា go បាទម៉ែអីបាទម៉ែទៀតលោកអើយមានប៉ុណ្ណឹងដែរម៉ែម៉ែគេស្រែងោហ្មងនេះមិនឯងនៅជាមួយអ្នកណាក្បាលឯងនឹងកុំចេះមកតមកជាមួយយើងចង់នៅបន្តឬមួយក៏ចង់ចាក់ចេញពីពិភពគុណនេះណែស្អីណែស្អីសោឡានលោកស្រីខ្ញុំយកឡានទុកឲ្យហីប្លន់សោឡានដូចចោលណែអេកំបសោស្បែកក្ពើទៀតអាស្បែកក្ពើវាដូចក្ពើមុខឯងហ្នឹងខ្ញុំយកឡានទុកលោកស្រីយកឡានទៅទុកឲ្យយកឡានទៅលៀងផងឲ្យប៉និតមើលកង់កង់ណាធូកង់ណាបែកយកសសពឬអត់មកសុកខាវដូចច្លើតលើតចឹងលោកស្រីមួយលោកផងអូយគេបើកមិនទេលោកអូចេះបើកទេរួចហ្មងទៅកូនបាទឲ្យកូនទៅឈរអីណាបដាអារម្មណ៍អីជាមួយនឹងរូបកំនូនេះកូនខ្ញុំគ្រាន់តែឆ្ងល់ថាម៉េចក៏ម៉ាមីមិនព្រមលុបអារូបគំនូរនឹងចោលទៅព្រោះអីវាអាក្រក់មើលម៉ាមីអូហូហើយម៉ាមីណាគឺជាគេហៅថាមនុស្សចេះអភិរក្សរូបគំនូរគំនូរនេះគឺកូនគូតាំងពីតូចមកអញ្ចឹងម៉ាមីមិនហ៊ានលុបរូបគំនូរនេះចោលទេកូនខ្លាចពេលណាដែលលុបរូបគំនូរនេះទៅខ្លាចកូនវាបាត់ពីពិភពលោកនេះចោលម្ដងហើយមកមកអង្គុយមកកូនអង្គុយមកម៉ាមីកូនមើលឈឺក្បាលដែរហ្នឹងមកអង្គុយមកអង្គុយមកកុំតែគិតរូបគំនូរអីកូនរូបគំនូរຕົកកាន់តាយូគេហៅថាគំនូរដែលបុរាណអញ្ចឹងកូនឥឡូវកូនឃ្លានបាយមកអូយ my son is my mother no problem ណែពួកកាជះស្មាមកមកលើកបាយណែយើងសុំសួរពីក្បាលឯងបន្តិចមើលទៅឈើណាណែនាងស្រីក្បាលដល់អាឡែនតែឈរក្បាលដល់ឡែនមិនក្បាលបាឡែនស្មាក្បាលឆៃលីដល់ឡែនចេះមិនស្អាតលោកស្រីជាកញ្ចះរបស់យើងនិងកូនយើងឬមើលកំពុកឯងលេងស៊ីអាហើយចុះបើឯងប្រវល់ចុះប្រវល់ឡើងចានបាយនេះវាផ្កាត់ទៅដីយើងមិនអាចស៊ីហាលោកស្រីលោកស្រីធ្វើអ្វីក៏ដោយក៏មានសិល្បៈនៅក្នុងខ្លួនបានវាមើលទៅគួរឲ្យចង់ញ៉ាំគួរឲ្យឆ្ងាញ់ដូចលោកស្រីតិចនឹងអោនក្បាលញ៉ាំចេះតែម្ដងពួកឯងដូចជាលេងសើចជាមួយយើងពេកហើយម៉េចឃើញយើងស្រួលស្រួលជាមួយពួកឯងចង់មើងងាយយើងហ៎បាទលោកស្រីឲ្យងាយខ្ញុំនឹងមើងងាយបាទលោកស្រីឲ្យងាយងាយគេនឹងយកដែរណាលោកស្រីអូនខាចដឹងអត់ហើយបាទលោកស្រីពាក់មែនតាខ្មៅហ៎បងប្រាប់ឲ្យពេលទៅទៅគេក៏ឲ្យលួចមើលឆ្កែពាក់គ្នាគាត់អត់ប្តីជាង10ឆ្នាំហើយគាត់ចេះទៅទៅពាក់ទៅពួកឯងកុំយល់ច្រឡំជាមួយយើងណាយើងពាក់នឹងសិតតែមានន័យរបស់យើងពេលឃើញគេពាក់ស្អីពាក់ស្អីឯងមុននឹងជេមុននឹងបន្តិចគេឯងត្រូវយល់ដល់ធួក្បាលរបស់ឯងតែពីរនាក់ផងយើងពាក់អញ្ចឹងដើម្បីងាយស្រួលពេលណាដែលឯងទាំងពីរក្បាលនឹងចង់និយាយដើមយើងលួចមើលកតុយភ្នែកដល់ឲ្យឯងទាំងពីរក្បាលមិនដឹងថាយើងមើលឯងជឿញ My son Yes ma'am You eat right now Yes sir Don't care ធួក្បាល
លោកស្រីសុំសួរមកសំណួរទៀតមុនលោកស្រីវាសាបាយជាមួយលោកប្រុសចង់សួរថាលោកប្រុសប្រកែកគុកគំនូមានន័យថាចា៎មែនទេកាលពីក្មេងជាគៀងគំនូប្រកែកគុកគំនូស្មារតីធំឡើងជាវិជ្ជាតកដែរឯងមែនទេតែលោកប្រុសនៅសុកក្រៅអើហ៊ានជំនាញអីដែរទៅលោកស្រីកូនយើងគឺរៀនជំនាញខាង make up ផាត់មុខហ្នឹងផាត់មុខហ្នឹងសើចអីពីព្រោះម្ដាយគឺជាអ្នកតន់សម័យយើងខ្ជិលទៅហាងកែសម្ផស្សផ្សេងផ្សេងកូនយើងទៅរៀន make up ដល់បរទេសពេលណាដែលយើងចង់ធ្វើសក់លាបមុខមានតែ my son my son is my love you តែមកក្របហ្នឹងតើលោកស្រីមកក្របហ្នឹងមកក្របហ្នឹងទេទៅចឹងឈាម my son I love កូន I love you too mommy today my mother my mother my mother mommy និយាយឲ្យច្បាស់ច្បាស់ផង my mother កំងអ្នកបំរើពីរក្បាលនេះធ្វើមកហូបយ៉ាងពិសេសឲ្យ my son អញ្ចឹងពួកបងអង្គុយញ៉ាំបាយជាមួយខ្ញុំអញ្ចឹងអូយលោកប្រុសឋានៈខ្ញុំទាំងពីរអ្នកនេះមិនសមអង្គុយនឹងកៅអីរួមតុជាមួយនឹងលោកប្រុសហើយនឹងលោកស្រីទេណៃបើកូនយើងអនុញ្ញាតហើយហេតុអីក៏ពីរក្បាលឯងនឹងមិនឆាប់អង្គុយចុះមកអូចាអត់អីទេម៉ែបើសិនជាពួកគាត់មិនចង់អង្គុយឈរទៀតអញ្ចឹងអឺម៉ែអីក្រៃអើណៅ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 ម៉ៃសាន់ថ្ងៃនេះណាម៉ាមីបានកំងមកហប់ពិសេសនាងកាចះគេនោះធ្វើឲ្យកូនឆ្ងាញ់ណាស់កូនបាទម៉ាមីឆ្ងុយណាស់កូនស្អីគេម៉ាមីកូនមកពីសុខក្រៅប៉ុណ្ណាប៉ុណ្ណីម៉ាមីចេះឲ្យបោកឲ្យកូនញ៉ាំអូយណែម៉ៃសាន់មៃសាន់កូប្រទេសគេយូរហើយមកមានទឹកវត្តមកពេញមកកូនមិនដែលបានញ៉ាំជាមួយនឹងប្រហុករបស់ខ្មែរយើងទេកូនញ៉ាំតែស្តេកញ៉ាំតែ hamburger pizza ឥឡូវមកដល់ home ម៉ាមីនឹងធ្វើប្រហុកឲ្យកូនញ៉ាំញ៉ាំទៅកូនញ៉ាំទៅចឹងកូនសាក់មើលសិនចឹងតាមម៉ាមីខ្ញុំវោមែនជូតនឹងហ្មងអឺជូតដោះខាត់ឥឡូវហ្នឹងហ្មងអើហើយចុះបើយើងកលែកសងខាងវាមិនឃើញกระดาษជូតមាត់ឯងបើឃើញហើយឯងមិនឆាប់ដើរទៅយកក្រាស់ជុំមាត់ឲ្យយើងទៅបាច់ចលក់មាត់ជាមួយពួកគាត់ទេម៉ាមីផ្សារបាយម៉ាមីអ៊ីតរាយឆ្នាំថ្មីសាន់មានតែក្រដាស់ជូតអត់ស្អីគេអត់មានសម្រាប់យកស្អីនោះញ៉ាំជូតអត់ក្រដាស់ជូតអត់នៅស្ងៀមទៅយើងជូតរោបយើងហើយហើយថ្ងៃណាម៉ាមីថ្ងៃនេះថ្ងៃលោកគេធ្វើការមកជំនាញកំដរទេជ្រៀងឲ្យយើងស្ដាប់ថាកំដរលោកសេលោកផុសតិចតាហេខ្ញុំស្អីបៀកដេតណែយើងស្អីស្អីចាំទៀតទៅមកបត់ទៅឆ្ងាញ់ហីម៉ៃសាន់មិនណាស់ម៉ាមីហាហើយវាស្អីឯងហ่าអាណាចាក់កហេកំដរអារម្មណ៍ហីទីនឹងបត់ណាស់ដែលស្លោតស្លោតណាស់ញ៉ែមញ៉ែមកូនប្រអែមើលមុខគេញ៉ែមញ៉ែមកូនប្រអែមើលមើលនេះថៃខ្លួនឯងហ្នឹងបងសំឆ្ងាញ់ណាស់ញ៉ាំបន្លែឲ្យច្រើនកូនសេចស្អាតខ្ញុំញ៉ាំតែបន្លែសាច់ណាក្បីអាយ៉ាអូយអ្នកមកវាស្រុកក្រៅម៉ាមីអីកូនញ៉ាំតែក្រមក្រមហ្នឹងម៉ាមីខាងលើទឹកមាត់ម៉ាមីមកទាំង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 ញ៉ាំទៅកូនលោកស្រីអត់មានទនីអីនិយាយអង់គ្លេសខ្លាយអញ្ចឹងឯណាខ្ញុំស្ដាប់បាត់បាននេះអាយគូសាអីខ្ញុំដឹកទៅវត្តក៏បន្ទោសខ្ញុំស្អាប់បាននេះលោកស្រីមកខ្មៅយើងថ្ងៃហ្នឹង
លោកអូនញ៉ាំមកទេច្រើនទេលោកប្រុសនេះហើយកុំចេះនៅស្ងៀមចាំមើលឯងថ្ងៃនេះបងចង់ពិសាអីស្វាយខ្ចីទឹកត្រីត្រីអាំងឬមួយសំឡោត្រពាំងត្រពាំងគុកញ៉ាញ់សប្បាយចិត្តណាស់ណែសប្បាយចិត្តណាស់ប្តីខ្ញុំនៅផ្ទះមិនដើរទៅណាមានអ្វីឲ្យខ្ញុំជួយហ៎អឺអបអីទេលោកប្រុសគាត់តែចាំតែទួយហ្នឹងខ្ញុំលាងខ្លួនឯងបានតាអបអីទេខ្ញុំជួយលាងទៅចានឆាប់ស្អាតហ្នឹងតែចិត្តដូចមិនស្អាតអីទេវាលាង2នាក់ទៅចានវាស្អាតណែគេស្អាតតែគេស្អាតលាងហ្នឹងអូយអូណែស្គីមបដងមែនពីពីងឯងដៃពីបាទហើយមិនដែរមានអារម្មណ៍មិនដែរមានអារម្មណ៍នឹងភើបមែនតើពេលបានលោកពូមកជួយលាងចានបែបនេះតែដូចគេអត់អីទេម៉ែមាននៅណាលាងទៅណែខ្ញុំស្ងប់ណាស់ផ្លឹកដល់ណាទៀតចាលឺលឺតាលោកពូទៅតាលោកពូថាមិនដែរខ្ញុំសួរថាមានអីឲ្យខ្ញុំជួយអត់អូអត់អីទេចានប៉ឹងខ្ញុំលៀងបានលោកលោកនិយាយស្អីស្ដាប់អត់យល់សោះខ្ញុំចង់ថាខ្ញុំស្រីលោកប្រុសនោះណាអូតែខ្ញុំចង់និយាយថាកិច្ចការអីក៏ខ្ញុំធ្វើបានដែរអត់ចាំបាច់លោកប្រុសធ្វើទេទោះយ៉ាងម៉េចទេខ្ញុំរវល់ការងារច្រើនណាស់គ្មានពេលជាមួយទេចាកថាទេកថាមិញនិយាយដល់ស្រាញ់លោកប្រុសហ្នឹងពីកុំអីតែនិយាយចឹងក៏ល្អដែរលោតាគាត់ចាប់អារម្មណ៍លើយើងវិញថាមិនត្រូវតែកុំសម័យច្រើនពេកទៅមួយនេះកថាហ្នឹងឯងថ្ងៃនេះបងចង់ពិសាអីស្វាយខ្ចីទឹកត្រីត្រីអង្គរីមួយសំឡោត្រពាំងត្រពាំងគូខ្លាំងណាព្រោះគ្មានទឹកត្រីយ៉ាចាំមើលប្រៀបទៅប្រៀបគូស្រីមកមុខអញ្ចឹងទៅស្រឡាញ់លោកប្រុសទៀតណាអានិតនាងណាមុខអញ្ចឹងឯងទៅស្រឡាញ់គេអ្នកមានទៀតណាខ្ញុំនៅផ្ទះមិនដើរទៅណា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 អូយគាត់ឲ្យផុសហូបពាក់អាចខ្សែមួយសែលចង់ហាក់ហ៊ឺហ៊ឺអូអូអូណែបងនេះនាងដឹងតែចាក់របស់យើងហើយចាំស្អីហ៎មើលបាច់មិនបាច់យើងនិយាយទេទៀតយើងនឹងដឹងហើយហើយយើងនឹងធ្វើឲ្យនាងស្រួល
ដឹងតែស្រួលជាមួយយើងខ្លាំងជាងឬក៏ស្រួលជាមួយអាកូនម្ចាស់ផ្ទះនោះស្រួលជាងម៉ែចង់ធ្វើអីនឹងមិនបាច់និយាយទេដឹងឥឡូវហើយតែស្ងៀមទៅអីឡើងបើចោលឡើងអីអូនឹងចូលយូរទេចោលរំលងខ្ញុំហីហេស្លាញ់ខ្ញុំហើយខ្ញុំនឹងមិនបងសុំអីក្រក៏ក្រមើលខ្លួនឯងមើលគ្មានអីទាំងអស់ហើយចង់មកស្លាញ់ខ្ញុំខ្ញុំមកក្រក្រហើយហីវាស្គាល់រួចជាលំបាក់លំបិនវាវាឆ្អែតវាឆ្អន់ហីតែខ្ញុំចង់រត់នៅសំណងសុខស្រួលម្ដងអូយឡើងអឡៃចង់លោកអំលោកអ្ហ៎លោកក៏បាននាងដៀលយើងក្រហ៎នាងលោកអ្នកមាននាងទៅរកគេចុះយើងជប់លោកក៏បានដែរជូនពូននេះអត់មានសក្តីសុខហើយយើងនឹងជប់តាក់ទោជាមួយនាងទៀតហើយនាងគេអាក់ខ្លួនឯងហ្នឹងគួរចាតែមកខ្ញុំតាក់ទីមនុស្សប្រុសរបស់ស្នាក់នឹងផងទោះឲ្យវិភាកម៉ាម៉ាហើយគេគាត់ធ្វើបែបនេះដាក់ស្រីពេកទៅកសោដូចខ្ញុំខ្សែវីដេអូរឿងរ៉ាវស្នេហាកំឡោះក្រមុំមួយគូដែលបង្ហាញពីស្នេហាផ្អែមល្ហែមស្មោះស្មោះនឹងជីវិតតស៊ូយកឈ្នះការរារាំងនិងបំបែកបំបាក់ពីក្រុមគ្រួសារតើចុងក្រោយនារីស្រុកស្រែម្នាក់នេះនឹងទៅជាយ៉ាងណាកូនទៅណាឆ្ងាយពីអូជាស្នាដៃនិពន្ធនឹងដឹកនាំរឿងទឹកចិត្តម្ដាយសម័យថ្មីដែលទទួលបានពានរង្វាន់ពីរក្នុងពេលតែមួយគឺអ្នកស្រីពាន់ភួងពុផាងនេះលំអងថានេះរាជចម្រៀងស្រីវ័យក្មេងដែលបងចាប់អារម្មណ៍យូរតោះទៅណាបងជូនទៅទៅជាមួយបងទៅជាមួយបងអើពុកមិនស្គាល់កូនកូនមិនស្គាល់ម្ដាយហេតុអីក៏មកដឹកចិត្តបងចោលកូនម្នាក់នេះឲ្យរស់នៅជាមួយនឹងអ្នកដតីខ្ញុំស្អប់អ្នកស្រីខ្ញុំសាមអ្នកស្រីនេះអូនឯងគិតលេចមែនតើអញ្ចឹងបងចង់ឲ្យយើងធំជាមួយបងដល់ពេលណាទៀតដែលរស់នៅជាមួយប្តីតែគ្មានចិត្តឲ្យប្រពន្ធនឹងកូននេះចំលោះក្នុងគ្រួសារម៉េចចង់ទៅធ្វើស្រីជ្រៀងតាបាម៉ែមិនចូលចិត្តទេតារាចម្រៀងរំច្រៀងស្អីគេនោះវាមិនខុសពីសត្វតរីទេតែរដូវប្រាំងចូលចិត្តស្រែកច្រៀងដល់រដូវវស្សាតាំងអូតែទឹកស្លាប់បាក់ងាប់អស់ទៅវិញអូនគឺជារៃមាសរឿងរៃមាសសំផ្លាត្រនំបណ្ដៃអើយកំយំស្ដាយអូនធ្វើអ្វីមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធវេលាម៉ោង8ដល់ម៉ោង9យប់នឹងថ្ងៃអង្គារពុទ្ធប្រហោះវេលាម៉ោង1ដល់ម៉ោង2រសៀលនៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV ឧបត្ថម្ភដោយបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំង
ហេតុអីតាមមកខ្ញុំគួយតែទីបរោះបរោះដល់ឆ្នាំនេះផងហ៎មកសម្រាប់មែនលោកប្រុសដឹងលោកប្រុសច្បាស់ជាមិនចង់បានខ្ញុំទេតានឹងមានរឿងអីបានមកអង្គុយយំនៅកណ្ដាលថ្ងៃតែឯងចឹងខ្ញុំមិនដឹងថាគោប្រុសលោកប្រុសឬក៏អត់ទេព្រោះខ្ញុំជាស្រីប្រាប់ខ្ញុំមកបើមានរឿងអីខ្ញុំអាចជួយដោះស្រាយបានខ្ញុំនឹងដោះស្រាយឲ្យគេបងសំគាត់បងសំគាត់ចាប់រំលងខ្ញុំថាម៉េចវិញបានសម្រាប់អត់អត់ហើយបើអត់បានសម្រាប់ផងឲ្យនាងយំធ្វើអីបើសម្រាប់មែនបើជាមិនយំទេមើលតើយំធ្វើដូចគេចាប់បានសម្រាប់អញ្ចឹងគេថាច់អីគេអាហ្នឹងថាច់អត់ចេះទេឈ្មោះថាច់អូថាច់អូបងប្រាប់ថាថាច់តាំងពីដើមខ្ញុំខ្លាចលោកប្រុសស្ដាប់អត់បានលោកប្រុសមកពីរៀនបរទេសផងទៅខ្ញុំហើយឈ្មោះខ្លួនឯងថាច់ថាច់វារៀនលក្ខណៈចិត្តមួយទៀតលោកប្រុសរឿងអីគេប្រាប់ខ្ញុំមកខ្ញុំស្លាញ់លោកប្រុសនាងស្លាញ់ខ្ញុំមិនមែនទេស្អីគេហ៎គ្រាន់តែបាច់លបងព្រាក់ភ្លាមឬសម្លេងខ្វាយខ្វាយហ៎សម្លេងអ្នកណាគេដែលនិយាយថាស្រឡាញ់កូនប្រុសរបស់យើងហ៎នាងកញ្ចក់អស់សាច់មើលរៀងមើលក្បាលធំដូចដំរីមុខធំដូចថាសខ្លួនដូចក្របីឯស្បែកខ្មៅដូចគង្គក់ឯមាត់វិញស្អុយដូចធក់អ្នកស្រីដែរចំពេកហើយម៉ាមីចំពេកហើយនៅស្ងៀមអីសិនកូនសត្វអត់ពីនេះខ្ញុំនឹងនិយាយយល់គ្នាដែរជឿអត់មិញអ្នកណាគេហ៊ាននិយាយថាស្រឡាញ់កូនយើងកុំគិតឲ្យសោះណានាងគិញគក់ពាក់ស្បែកក្បីងាប់ហើយលោកស្រីគិញគក់ពាក់ស្បែកហឹងហើយយកមកពាក់ស្បែកក្បីហើយក្បីគិញគក់ស្បែកប្រហែលតែគ្នាហ្នឹងមិនឲ្យទៅសារណាកុំស្ដីនាងពេកម៉ាក់ម៉ាក់ទៅសម្រានទៅទុកឲ្យរឿងនេះខ្ញុំនឹងដោះស្រាយDon't worry. My son. You? Mà ông lê khăn gì nhóm chết bạn. Này. Bà ai hiên bà bật ở vậy tại lỡ con pro là bà dương ná. Dương đừng khiên ai. À! Đè lúc xây. Không chiên cái nhóm ai. Không chiên. Chiên xây. Dương khiên là. Khiên là. Khiên nâng xóm lập. Xóa là khiên là. Cót xóm lập. Bọc rai con. Cót xóm lập ôn. Ôi. Con cứ lại. Xây. Đi dây cho mùi ná ôn.ទិញបងអូនគាត់អ្នកម៉ែទៅសម្រាប់ចាស់ទុកឲ្យកូនដោះស្រាយជាមួយនាងម៉ែមិនទាន់សម្រាប់ឯកូនម៉ែត្រូវការទាលុយទាកាក់គេអញ្ចឹងម៉ែទៅសម្រាប់យកកម្លាំងដើម្បីទុកទាលុយគេទុកខ្ញុំនិយាយមួយនាងស្អីនេះហត់ដល់ម៉ែឲ្យសំជាស្រីផងកុំសម្ញេះលើសម្ញេះក្រោមសាច់ឯងកុំស្មានតកូនយើងឃ្លានជួយមិនបានទេក៏មិនស៊ីសាច់ទេម៉ៃសាន់ come here with meGo home. អត់ទេមកមិនតែមុនចុះខ្ញុំជួយដោះស្រាយយើងនេះតិចសិនអាណិតនាងណែនាងស្បែកក្បីពាក់គិងគក់នាងត្រូវចាំទៅម៉ៃសាន់ My mommy go sleep ហើយណាយេ mommy សបានល្អមកយើងឲ្យច្បាស់ណាកុំធ្វើអីកូនយើងអសោះអើយលោកបាបគ្នា mommy គ្នាលោកចឹងអីហើយអឺហត់ទៀតហើយចុះប្រអឺ
អងរយូរហើយហ្នឹងយូរព្រមអង្គុយហ្នឹងរឿងអីអត់អីទេអញ្ចឹងបើចង់យំអាចស្មាខ្ញុំយំបានហើយនិយាយត្រង់ទៅព្រោះខ្ញុំក៏លួចស្រឡាញ់យើងដែរមិនមែនទេលោកប្រុសអើយតែអូនណាហើយខ្ញុំនឹងតែនិយាយជាមួយម៉ាមីខ្ញុំគេទៅបេប៊ីលោកប្រុសក៏ស្រឡាញ់ខ្ញុំដែរមែនអត់អូស្រឡាញ់ចង់ងាប់ហើយហើយព្រឹកនេះកូនចង់ជួបម៉ាក់រឿងអីបានជាហៅម៉ាក់នេះមកជួបភ្លាមភ្លាមតែម្ដងហ៎បាទម៉ាក់គឺថ្ងៃនេះគឺកូនចង់ប្រាប់ម៉ែរឿងមួយរឿងស្អីប្រាប់មកកុំលាក់កុំលៀមអីម៉ែកូនយើងទេកូនបងសំបងសំអឺសំឯងមិនលឺកូនយើងហៅទេស្ពឹកស្ពឹកមកមកណាស់ហ្នឹងឯងណែតួនាទីឯងទៅមកអង្គុយក្បែរយើងឯងមិនជាប្តីយើងឯងអង្គុយចុះស្រីពាក់វិតាលហូតនេះជាស្ដាយដំណោដូនទួតយើងមកមិនឲ្យអ្នកណាឃើញភ្នែកយើងដូនទួតស្រីក្លាប់បេះដងទួតលោកស្រីជំនាន់នោះវិញតាពាក់ទេនេះគឺវិញតាដូនទួតយើងដំណោពូជនាងមុខកំចេះលោកស្រីពាក់ប្រជាប្រជាមិនប្រជាក៏យើងកើតកូនយើងក៏ប្រជាជើងដែរយ៉ាងម៉េចកូនហេហៅសំមកធ្វើអីកូនអត់ចង់ឲ្យក្នុងផ្ទះរបស់យើងមានមនុស្សស្មោគ្រប់ដូចគាត់ហ៎ហើយសំរាល់ថ្ងៃឯងមិនដែរមួយទឹកទេបានជាកូនយើងថាឯងនេះស្មោគ្រប់ហើយឯងធ្វើការងារឲ្យយើងកាន់ក្របឲ្យយើងធ្វើបាយទឹកឲ្យយើងហើយឯងស្មោគ្រប់យ៉ាងណាហាសំអញ្ចឹងមែនកូនមិនស្មោគ្រប់ព្រោះម៉ែគឺគាត់បានចាប់លោកនាងយប់មិញហ៎គាត់នឹងលោកស្រីខ្ញុំសុំទោសខ្ញុំសុំទោសជប់ធ្វើអញ្ចឹងឲ្យលោកស្រីរឿងនេះជាការប៉ះរះអាសំខ្ញុំសុំទោសមែនឯងខ្វះមនុស្សរំលោភណាស់ហ៎ឯងទៅរំលោភនឹងមុខនេះនេះហ៎បើឯងអត់ខ្លាំងណាស់បើឯងស្រែកឃ្លានខ្លាំងណាស់វាខ្វះណាស់ទៅឯងនឹងរំលោភគេមិនហ៎ចប់គប់អត់ខុសច្បាប់ខុសច្បាប់ហ៎បើឯងអត់ខ្លាំងណាស់មានទាជ្រូកគោក្របីណាស់ឯងមកទៅលោកស្រីចាំបានថាខ្ញុំអន់ជាងជ្រូកមានទាគោក្របីទៀតមែនអត់ទេអូនឯងនឹងក៏មិនចឹងដែរហេកស្រែកឲ្យដៃគេផងនាងល្អតែខ្ញុំមិនដាច់ធ្វើអញ្ចឹងតែលោកស្រីខ្ញុំឈប់ហើយលោកស្រីខ្ញុំឈប់ហើយអភ័យទោសខ្ញុំម្ដងហ្នឹងលោកស្រីណាលោកស្រីខ្ញុំចង់លេងនឹងបន្តទៀតលោកប្រូគ្មានផ្លូវទេខាត់ថយចាញ់គ្នាមកស្ដាយណាស់ខ្វះតែបន្តិចទៀតបានឯងលោកស្រីស្អីអូខ្ញុំសោកស្ដាយណាស់មិនគួរណាគាត់មានកម្លាំងចឹងទេឥឡូវគិតយ៉ាងម៉េចខ្ញុំសូមលើបន្តទៅសូមទោសលោកស្រីមិនអោយគាត់ហ្នឹងឯងណាម៉ាក់ដេញគាត់ចាញ់ស្ដាប់កូនយើងសិនយ៉ាងម៉េចដែរម៉ៃសាន់ខ្ញុំអត់អោយគាត់នៅទៀតទេព្រោះផ្ទះយើងអត់ចង់ឲ្យមានមនុស្សស្មោះគ្រប់ដូចគាត់នៅអូខេ My mommy follow you អញ្ចឹងណែអាសំឯងឆាប់ចុះចេញផ្ទះនេះចឹងលាលោកស្រីសិនឯណាកុំអត់ប៉ះម៉ែកើតទេយើងមិនទាន់បានប្រៅឯងអស់ចាប់ចង់ចាប់ដើមទេហេតុអីក៏ឯងប្រញាប់ធ្វើទៅណាខាអាលឯងដល់ក៏គ្រក់នៅក្នុងកន្ទប់នោះតែយកចេញអស់បន្ទប់ផ្ទះយើងឯងតែយកចេញអស់ហើយឯងឈប់ធ្វើអតច្រឹកបែបហ្នឹងបើឯងនៅតែមានអតច្រឹកបែបហ្នឹងឯងតែនៅផ្ទះណាកោកគេនៅមិនបានសុខដែរអាសំច
ាមែនតើលោកស្រីណាឯងបើចេញពីផ្ទះយើងទៅចង់នៅផ្ទះអ្នកណាសុខដែលគេមានកូនក្រុមណាតើតាឯងទៅតាក់តងពួកគ្រាវជ្រូកគ្រាវឆ្កែដើម្បីយកមកគ្រាវឯងចេញបើអញ្ចឹងឯងនៅតែល្មើសច្បាប់អញ្ចឹងហ่าអាសំអស់នៅលោកស្រីតើតើហៅមកទៀតលោកស្រីម្ដងទៀតនឹងប្រាប់សំភារអរគុណហើយតើតើអាសំមកវាមិនសានមកក្បោកមកបងធានណាអូយខ្ញុំខ្លាចណាស់ខ្ញុំខ្លាចណាស់ឲ្យនៅតែដាក់ចាប់លោកគេណាមកណាណាយណាស់មិនបានសម្លាយណានាងមកនេះនាងនឹងក៏មិនណយដែរមកឌឺកំឌឺឲ្យគាត់អញ្ចឹងម៉ាមីទោះបីជាគាត់មកដូចនេះដូចកេងគក់ដូចកបីដូចកពើតែនាងជាមនុស្សតាមកយើងដឹងថាជាមនុស្សហើយប៉ុន្តែរូបនាងនាងមិនមែនជាមនុស្សចំពេកហើយម៉ាក់រូបរាងឯងស្អីទៅលោកស្រីខ្ញុំមានដៃមានជើងណាស់តាមានស្បែកមានសម្បល់ពណ៌ដូចលោកស្រីណាណែនាងត្រូវឆោះកញ្ចក់មើលខ្លួនឯងថាក្បាលហើយដល់មុខនេះវាដូចស្អីម៉ាមីកុំធ្វើឲ្យគាត់អញ្ចឹងទោះបីគាត់មុខដូចកពើដូចខ្លាដូចកបីតម្រៃខ្សេះអីក៏ដោយហើយថ្ងៃនេះគឺកូនចង់មានរឿងមួយចង់ប្រាប់ម៉ាក់មីម៉ៃសាន you can tell me now អានគេថាអីគេអូប្រាប់ម៉ែមកកូនអូបាទម៉ាមីគឺកូនចង់រៀបការម៉ៃសាន I'm happy so happy today ម៉ែចង់ឲ្យកូនកាយូរហើយអូម៉ាមីយកចិត្តកូនណាស់ម៉ាមីកូនតាំងពីមកពីបរទេសម៉ែបានតំណាក់តំណងជាមួយនឹងកូនគេអ្នកមានកំពូលកូននៅមហាភូមិនេះតែម្ដងកូនអត់ទេម៉ាមីអត់ចង់បានណាគេទេកូនចង់រៀបការជាមួយអ្នកណាអ្នកណាកូនអ្នកណាប្រាប់ម៉ែមកឲ្យតាកូនប្រាប់ម៉ែឲ្យតាកូនស្រឡាញ់ឲ្យតាកូនពេញចិត្តម៉ែប្រងតាមកូនទាំងអស់កូនប្រាប់ម៉ែមកប្រាប់ម៉ែមកកូនស្រឡាញ់ណងដល់ស្អីហាអោះកូនស្រឡាញ់នឹងមុខតោហ្នឹងទៀតឲ្យម៉ាំមីតោរហូតអ្នកម៉ាលឿនណាស់គេតាត់អីផងអ្នកណាជាម៉ែរបស់ឯងយើងបានបង្កើតក្បាលឯងចេញពីណាមកហាម៉ាមកហៅយើងម៉ែអត់ទេម៉ាំមីគឺខ្ញុំចាំម៉ែខ្វៃលោកស្រីអស់អ្នកម៉ាំបង្កើតលោកស្រីធំមកដែរហេតុអីលោកស្រីហៅគាត់ថាម៉ែដែរមិនព្រមជាដាច់ខាតអត់ទេម៉ែមិនអាចទទួលយកអ្នកបំរើមកធ្វើជាកូនប្រសាបានទេណែម៉ៃសាន់I can I ដល់ឥឡូវទុកតែកូនសុំរឿងនឹងមួយចុះព្រោះរឿងគ្រប់យ៉ាងគឺកូនតែងតែធ្វើតាមម៉ាមីទាំងអស់ឥឡូវកូនសុំរឿងនឹងមួយហើយឲ្យកូនសុំទុកធ្វើមិនបើកូនស្រឡាញ់គាត់ហើយហត់លឿនណាស់អូឈប់សិនណែកុំអើយើងធ្វើចិត្តតិចមុននឹងយើងទទួលយកឯងឯងមានម៉ែមានអើអត់មានលោកស្រីចាំមុំមីម៉ែអើឯងម៉ែអើឯងនៅណាស្លាប់ហេតុអីបានស្លាប់អត់ដឹងហើយនាងនេះឌឺដាក់យើងសម្បើណាលោកស្រីមនុស្សស្លាប់ដាក់ទៅហើយមិនកើតលោកស្រីប៉ុន្តែខ្ញុំអត់មានសញ្ញាអីបងមុំមីក៏និយាយត្រូវតែមនុស្សតែអត់ដឹងហើយគឺស្លាប់ហើយមុំមីឯងឈប់តយើងឈប់ណាឥឡូវកូនសុំរឿងនៅមួយទៅណាមុំមីណាកុំតយើងទៀតចាប់ពីថ្ងៃនេះតទៅយើងបដិញ្ញាថាយើងព្រមទទួលឯងធ្វើជាកូនសាអើយអូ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 
បងមុំនេះអរគុណហើយនេះណាដោយសារយើងធ្វើចិត្តបានទេអ្នកម៉ែចាប់ពីឆ្នាំនេះតើកុំអាហាយើងថាម៉ែយើងមិនទាន់ធ្វើចិត្តបានប្រហែលទេចាំការហើយចាំហើយយើងថាម៉ែណាអញ្ចឹងមានន័យថាមុំនេះព្រមឲ្យខ្ញុំទាំងពីរការណាអាយបងសบายចិត្តទេទៅព្រលឹងសบายចិត្តណាអូយចូលដល់កាស៊ីវតែហើយអូខេអូនអរគុណមុំនេះចាអរគុណច្រើនអស់លោកស្រីនិងកញ្ញាបងព្រមទាំងបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានៅកម្មវិធីឆ្ងាញ់ទេអំបញ្ញមិញបានទស្សនាជាមួយនឹងខ្សែរឿងខ្លីនៅក្នុងកម្មវិធីឆ្ងាញ់ទេបងប្អូនខ្លះក៏កាត់ជាមានចងល់ថាអឺហេតុអ្វីបានជាកូនអ្នកមានមួយទាំងមូលណាហេតុអីបានជាម្ដាយសុខចិត្តទៅឲ្យយកអ្នកបម្រើខ្លួនឯងប៉ុន្តែការរើសអើងនៅគេហៅថាវណ្ណៈឬឋានៈពេលខ្លះយើងចេះតែចង់ឲ្យកូននឹងវាកុំខានវាចេះតែចង់ឲ្យកូនណាអ្នកមានចង់បានអ្នកមានដូចគ្នាឯងប៉ុន្តែគេហៅថានិស័យរបស់គេយើងមិនដឹងធ្វើម៉េចទេទោះបីជាគេហៅថាយើងខំផ្ដាច់ពាក់ព័ន្ធនិស័យរបស់គេនឹងជិះយើងខំទាញណាលទ្ធផលចុងក្រោយការពិបាកចិត្តទៅលើអ្នកណាគឺពិបាកចិត្តចំពោះលោកឪពុកអ្នកម្ដាយដែលទាញគ្នាពេកចាការស្រឡាញ់គឺគេហ៊ានលះបង់គ្រប់បែបយ៉ាងអញ្ចឹងទេបងប្អូនការស្រឡាញ់នេះគឺវាធំធេងបំផុតចាពេលខ្លះលោកឪពុកនិងអ្នកម្ដាយបានត្រឹមតែបង្កើតការរូបរាងកាយរបស់គេមកទេប៉ុន្តែចិត្តរបស់គេយើងមិនអាចទាញបានទេចាពេលខ្លះកូនខ្លះគឺវាទៅតាមកន្លងធន់នៃឪពុកម្ដាយតែកូនខ្លះគាត់គឺទៅតាមចិត្តរបស់គាត់ចាប៉ុន្តែទៅពេលយើងទាញពេកទៅទាញពេកទៅវាអាចបញ្ហាទៅថ្ងៃក្រោយចាអរគុណច្រើនសាច់រឿងនេះគ្រាន់តែចង់បញ្ជាក់ថាវណ្ណៈនិងឋានៈអ្នកណាក៏ចង់បានឋានៈខ្ពស់អ្នកណាក៏ចង់បានភាពកំកើតដែរប៉ុន្តែធ្វើម៉េចជានិស័យរបស់គេចាអរគុណច្រើនកម្មវិធីឆ្ងាញ់ទេបានទទួលការឧបត្ថម្ភដែរនេះជារូបរាងថ្មីពីស្រាបៀរកម្ពុជាគុណភាពល្អឥតខ្ចោះចូលរួមអបអរសាទរការផ្លាស់ប្ដូរមុខមាត់ថ្មីនេះរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសេសដោយការទទួលខុសត្រូវលោកប្ដីឯណានេះចម្រៀងរបស់អូននេះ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 ចំរៀងរបស់អូននេះ Digital Original ថ្មីចាក់មន្តៈសំឡេងពីរោះរូបភាពច្បាស់ត្រចះភ្នែកឥឡូវនេះ CD VCD និង DVD សំស្វាគមន៍មកកាន់កម្មវិធីឆ្ងាញ់ទេវគ្គទី3ចាយ៉ាងម៉េចដែរណារិនមានអារម្មណ៍ចាអឺព្រះអង្គហើយលេងរឿងលេងអីចាប់ឲ្យទៅជំនាញសួរកូនម្ដាយអញ្ចឹងឃើញហ៎បងប្អូនណាគាត់ចេះតែចង់ឃើញម្ចាស់បាត់អីគេមិត្តស្លាប់រស់ហើយនឹងបាត់តាំងពីបាត់អូនឯងចេញបាត់អីល្បីជាងគេនៅក្រៅពីយំខ្ញុំអាចធ្វើអ្វីក្រៅពីយំខ្ញុំអាចធ្វើអ្វីអូនឯងអាចចេះសើចចេះអីបានសើចខ្លះយំខ្លះមើលសើចមើលសើចសើចចឹងបានអត់ល្បីអាកូនឯងសើចឲ្យរបៀបសើចចេញណែអាហ្នឹងគេមកឃើញហ៎ចេញពីទឹកចិត្តហ្មងចាអញ្ចឹងបានបងប្អូនគាត់គ្រប់គ្រងបាត់អូនឯងខ្លាំងណាស់អញ្ចឹងយើងត្រូវចេះប្រម៉ូតខ្លួនឯងដូចបាត់បងអញ្ចឹងស្រដំម៉ែទំល្បីអញ្ចឹងបងចេះប្រម៉ូតចេះអីខ្លួនឯងអញ្ចឹងទៅបាទបងប្អូនយើងឆាប់ស្គាល់បាទបងហើយថ្ងៃហ្នឹងផ្លែកឯងផ្លែកវាអាវអញ្ចឹងមានអារម្មណ៍ដូចចង់ហូបអាវខ្លួនឯងឃ្លានដែរឃ្លាននិយាយទៅសក់ឃ្លានអឺហើយ
និយាយទៅមិនបាច់កលេចមើលខាងនោះហើយណាបាទសិតពួកទីងមោងឯងអូពីណាពីពីអ្នកឯទីងមោងចាដល់ពេលកដាលហ្នឹងគាត់អ្នកស្រុកអ្នកភូមិឯងយើងអត់អាចនិយាយប៉ះពាល់គាត់បានទេគាត់មើលមិនចਿੰញទីងមោងឆ្ងល់ដល់ស្ងៀមសិនអូនស្ងៀមពីព្រោះការអូននិយាយពីអ្នកហ្នឹងក៏បងអត់បាននិយាយដែរអញ្ចឹងអូននៅស្ងៀមសិនអញ្ចឹងយើងនិយាយតែពីអ្នកបានហើយណាបាទបងចាំនិយាយពីអ្នកហ្នឹងទីងមោងទេថ្ងៃខ្លះអញ្ចឹងគេយកគាត់ទៅដាក់នៅស្រែហ្នឹងអូឈរដេញចាប់អូណាម្នាក់មួយផ្អើសក្បាលដូចតាទៀះភ្លើងអូខ្ញុំគិតចឹងដែរមែនទេអញ្ចឹងយកខ្សែចងខ្ញុំយកខោះឡើងលើតែខ្ញុំនិយាយទៅខ្ញុំអត់ដេញចាប់ដេញអីណាខ្ញុំដេញទីទុយស្ងាត់ស្ងាត់អូនស្ងាត់ណាចឹងបានថាកម្មវិធីយើងដំណើរការទៅបានតើមានឧបត្ថម្ភមែនទេបាទបាទចាកម្មវិធីឆ្ងាញ់ទេវគ្គទី3បានទទួលការឧបត្ថម្ភដោយនេះជារូបរាងថ្មីពីស្រាបៀរកម្ពុជាគុណភាពល្អឥតខ្ចោះចូលរួមអបអរសាទរការផ្លាស់ប្ដូរមុខមាត់ថ្មីនេះរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសេសដោយការទទួលខុសត្រូវចាជាការប៉ុណ្ណានៅក្នុងពេលនេះចាគណៈកម្មការទាំងពីររបស់យើងដែលមានលោកណារិនគឺជាតារាកិត្តិយសកំពុងតែស្រែកឃ្លានបាទយ៉ាងរដូវប្រាំអង្គជាមួយនឹងមុខមហូបមុខមហូបដែលសៃតុកំពុងតែមានអារម្មណ៍ឈើបឈួរឆាបឆាបដូចភ្លើងណែចេះតែនិយាយចឹងបានគេពាក់ព័ន្ធជាមួយស្រដន់ម៉ែខ្ញុំថតជាមួយកូនខ្ញុំសោះអ្នកខ្លះវិញខមមិនសិតតែអីខ្ញុំឯណាស្រាវស្រាវយីបងហើយមួយម៉ែកូនគេសោះនេះបងអូអត់ឥឡូវខ្ញុំប្រាប់ version ថ្មីអាហ្នឹង version ខុសពីក្មេងណាចា versionតិចទៀតគេថតសូដានម៉ែទៀតចាចេញ version ថ្មីហ្នឹងកូននឹងធំបាទនេះថតមួយតួនេះនឹងមិនស្រីវស្រាប់ខ្លាំងអត់ទេគឺការអ្នកថាហ្នឹងអ្នកថាហ្នឹងគាត់អត់ដែរបាត់បើកដោះម្ដាយចាអញ្ចឹងបានអ្នកដែលនិយាយហ្នឹងអ្នកដែលមាន14 5នាក់ឯងបងមើលខមមិនហ្នឹងអ្នកដែលនិយាយហ្នឹងគាត់អត់ចេះស្រឡាញ់ម៉ែគាត់ទេចាកូនហ្នឹងគាត់កើតមកគឺដឹងកើតមកពីណាទេអូជំរាបសួរបងអូនចាសួរចាអូនិយាយមួយថ្ងៃមានជំរាបសួរបងអូនស្រីបងអូនប្រុសសោះថ្ងៃហ្នឹងខ្ញុំណែនាំគាត់មកខ្ញុំជំរាបសួរគាត់ហើយចង់និយាយថាជំរាបសួរដល់ផ្ទះពីរនាក់គាត់ហ្នឹងប្តីប្រពន្ធអីអូអ្នកក្រៅសុខស្អាតណាអ្នកជិតខាងអ្នកជិតខាងចឹងថានៅសុខភូមិយើងចឹងពេលតនេបញ្ញាបាយហាក់មកមួយអំពីចឹងច្រើនអង្គុយជំនុំគ្នាលេងផ្ទះខ្លះគេលក់នំគ្រក់នំអីចេកជាតិអីចឹងណាចាជំនុំគ្នានិយាយតាមគេទេអត់ហ្មងគេមនុស្សប្រុសមិនដូចពេជ្រឯងនិយាយដើមគេណាចុះអូនស្ដីអត់ទេអត់ទេហិចអូចឹងអូនឯងពីអ្នកខោពីបងនេះទៅលេងជាមួយកតុកឆ្ងាយណាស់អូនអើយមិនបាច់តែថ្ងៃបាយហើយទេជុំក្បាលគ្នានិយាយដើមគេហ្មងមិនជុំក្បាលគ្នាសុំទោសនិយាយដើមគេបែបស្តង់ដារអន្តរជាតិទោះបីជាពេជ្រនៅអាមេរិកអូនឯងនៅអូស្ត្រាលីបងនៅស្រុកខ្មែរគាត់និយាយដើមគេបានដែរនិយាយមិនកើតនិយាយតាមទូរស័ព្ទនិយាយតាម Facebook ចឹងបងថ្ងៃមុនរលីនពងនិយាយដើមណាគេណាគេហើយមានគេមួយថតឡាយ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 ណាមិនឡាយ Facebook ទេឡាយទេឡាយទេនេះគេពងនិយាយដើមកូនឯងហើយខ្ញុំនេះជន់រងគ្រោះឥឡូវសុំសួរបងអូនប្រុសទីឈ្មោះអីអូនឈ្មោះចិត្តបងចិត្តមានបងឈ្មោះក្រោយឯងចិត្តតាមចិត្តចិត្តក្ដាប់អីហើយក៏កំណាច់ទៅលាខ្លះទៅចិត្តក្ដាប់មិនអើចិត្តក្ដាប់ចិត្តអត់ដែរណាអូឈ្មោះចិត្តក្ដាប់ហ៎ខ្ញុំក៏ក្ដាប់ដែរខ្ញុំឆ្នាំចចោដែរចោអីចោក្ដាប់ចាប់អីវិញចាប់ក្ដាមក៏មានប្អូនមួយទៀត
អ្នកអីចិត្តហើយហុយណាចិត្តហើយហុយអឺសំតោបងប្អូនទាំងអស់គ្នានឹងមានជាប់ខ្សែជាមួយនឹងបងចាប់ឈាមនេះមិនចឹងណាពីព្រោះកលាស់ខ្លាំងអាពួកខ្ញុំទៅអត់ជាប់ខ្សែបងចាប់ឈាមក៏ពីអ្នកខ្ញុំកលាស់ដែរអញ្ចឹងចាកលាស់ដែរគេមានប្រដាប់កលាស់មួយគេដែរអូនណែមណែមគាត់លឺឈ្មោះចង់ស៊ីណែមបាត់ដងណែមបាត់ដងក៏ណែមខ្ញុំក៏លឺណែមអានេះនេះបងស្រីនិយាយចឹងណែមបាត់ដងឬក៏ណែមស្ទឹងត្រែងឯកចេះឬក៏ចាកោះញ៉ាតៃអូណែមកោះញ៉ាតៃញ៉ាតៃអានោះយកស្អីធ្វើណែមកោះអុកញ៉ាតៃមើលទៅអើយឆ្ងាញ់ខ្លាំងអានោះយកសាច់អីធ្វើសាច់ត្រីហ៎អានោះកោះតៃមានធ្វើកោះអុកញ៉ាតៃមានធ្វើណែមមែនអត់បាទអត់ដាក់អត់មានផងអត់ទេណាកោះអុកញ៉ាតៃគឺជាកោះប្រកបមុខរបរអ្វីដែរបាញ់ហ៎តំបាញ់តំបាញ់បាទចឹងបាញ់ស្រីហ្មងអាចេះចេះទាំងប្រុសទាំងស្រីបាញ់ណាភាគច្រើនចេះទាំងប្រុសទាំងស្រីបាទព្រោះថាហ្នឹងគឺជាអាជីពមួយប្រចាំភូមិចាំឃុំស្រុកតំបន់ហ្នឹងតែម្ដងចង់និយាយហូលប្រមួងចេញពីហ្នឹងល្បីណាបាទចង់និយាយថាគេធ្វើចេញពីសោតឬមួយធ្វើចេញពីអំបោះសោតចេញពីសោតបងសោតមានសោតមានអំបោះទៅហ្នឹងបាទអូអំបោះហ្នឹងរៀងធូរថ្លៃដល់ពេលសោតហ្នឹងរៀងដូចថ្លៃខ្លាំងដោយសារបាទសោតយើងពិបាករកវាថ្លៃដែរអញ្ចឹងណាបាទចង់បានធ្វើអាកណ្ឋថោបឯងធ្វើអីវិញពីជောបើថាចង់បានថោបខ្លាំងយើងទិញកាទេលយកទៅស្លៀកអមងអរគុណចាឥឡូវចង់សួរនៅនេះមានភូមិអីស្រុកអីឃុំអីបាទភូមិនេះភូមិបាកោះភូមិកោះអញ្ញាតៃស្រុកសាច់កណ្ដាលខេត្តកណ្ដាលអូខេត្តកណ្ដាលណាបាទអរគុណច្រើនហើយតើស្ម័គ្រចិត្តមកធ្វើមុខម្ហូបតើធ្លាប់ធ្វើមុខម្ហូបនៅផ្ទះនៅអីទេបាទធ្លាប់បងហើយឆ្ងាញ់ទេម៉ែថាអាចទទួលយកបានអូម៉ែថាអាចទទួលយកចុះបងស្រីសុំសួរមានប្តីនៅនៅហើយមកមកពាក់ព័ន្ធមានប្តីមិនប្តីអេចង់ជួងកាលអ្នកខ្លះគាត់អត់តមានប្តីអញ្ចឹងមកមហូបគាត់ធ្វើរឿងស្ទើដល់ពេលគាត់មានប្តីគាត់ជំនាញខាងធ្វើចាបើសិនអូបអូនមិនតមានគូសកលទេប្រសិនមានបុរសម្នាក់បើគាត់ហត់ដូចជារលីនមកតណ្ដឹងប្អូនតាប្អូនគិតមិនដែរយ៉ាយ៉ារំភើបបើថារំភើបអេគេរំភើបមកទៅពលឆ្នាំមកឆ្លើយមើលបាទមកឆ្លើយអត់យកលូលីនអើយហើយគេខ្ញុំយកដែរអីអរគុណច្រើនបងប្អូនទាំងពីរឥឡូវបងសូមដាក់មុខម្ហូបឲ្យបងប្អូនធ្វើតើបងប្អូនចេះទេពីព្រោះតែបរិយាកាសនៅតាមចំការអញ្ចឹងប្រហែលជាចេះហើយព្រោះមុខម្ហូបហ្នឹងស្រួលមែនតើតែគេនឹងមើលបង្ទុយអ្ហ៎មើលបង្ទុយមើលបង្តុកដូចទីទុយបើចេះខ្ញុំថាខ្ញុំអត់ដឹងចាប់ទេនៅស្រែខ្ញុំទីងងមែនតែដឹងតែទីទុយទេមុខម្ហូបដែលមានឈ្មោះថាញាំស្វាយក្តាមប្រៃញាំស្វាយក្តាមប្រៃចម្លែកម៉េះខ្ញុំគ្រាប់លើញាំស្វាយមួយបង្គាក្រៀមហ្នឹងហើយមឹកត្រីឆ្អើរយ៉ាងម៉េចដែរគណៈមេប្រយោគនេះគាត់ចូលចិត្តឯផ្លែផ្លែចម្លែកបាទអូនណាស្ងៀមសានស្រួលគេថាគេយល់តិចអូនមិនដែរចង់សាកម្ហូបហ្នឹងចង់សាកអូនឯងញ៉ាំអូនឯងចេះញ៉ាំញាំស្វាយហ៎ខ្ញុំចូលចិត្តប៉ុន្តែដែរឃើញគេញាំស្វាយជាមួយក្តាមប្រៃអត់អត់ដែរទេមុខម្ហូបបងធ្វើអីតែផ្លែផ្លែរហូតអញ្ចឹងតោះអូនចាប់ដើមតែម្ដងបាទអរគុណសុំសួរមួយទៀតតើនៅចិត្តនេះមានបន្ទីពេទ្យបងឯងចាអញ្ចឹងសុំពួកក្តាមប្រៃមេតិចតិចក្តាមប្រៃជាមួយនឹងស្វាយផងបាទចាសុំជឿយ៉ាងសុំជឿចូលខ្សែបងរូលីននោះខ្លាចហោះទៅលើបាទអរគុណឥឡូវនេះបងប្អូនបានពាក់ស្រោមហើយទាំងអស់គ្នាចាប់ដើមធ្វើទៅពេលបងប្អូនពាក់ស្រោមហើយបាទស្រោមដៃព្រោះពាក់ស្រោមដៃនេះល្អម្យ៉ាងដែរព្រោះក្តាមប្រៃវាមានក្លិនអាសោចចាបាទក្លិនអាសោចមិនហើយស្វាយអូចាបាទបាក់ប៉ុតទៅបាទនេះបកកោនក្បတ်មានក្បတ်ដល់អូនដល់អូនបាទអត់មានម្នាក់មួយហ្នឹងហើយចាក្រកម្មកាន់ឲ្យស្ងៀមចាំសគួរមាត់បាទចាននេះមួយសាប់មួយឈូសបាទបងស្រីអត់តមានស្វាមីទេតែពូកែសាប់ណាស់ឡ
ាត់ធ្វើម្ហូបហើយបើធ្វើម្ហូបបងអូនប្រុសគាត់មានជំនាញខាងឈូសចាឈូសតកតែនេះមិនមែនទេគឺឈូសស្វាយចាបងប្រុសមានរោមច្រើនណាហើយធ្វើម្ហូបពាក់ព័ន្ធនឹងរោមរលីននេះខ្ញុំខ្លាចជ្រុះរោមចូលតែស្អាតដែរណាគេជាបរិសុទ្ធទេប៉ុន្តែគាត់ថាធ្វើមើលការងារចំណាប់ចំនួនណាចំណាប់ចំនួនមកចាគឺគាត់ចង់ភៅនិយាយទៅមិនគិតថាខ្លួនជាមនុស្សប្រុសខ្លះប្រកាន់ណាមានប្តីមានប្រពន្ធខ្ញុំជាមនុស្សប្រុសមិនត្រូវការចូលចក្រានទេមិនត្រូវការធ្វើម្ហូបទេមែនតាមែនតុកនិយាយត្រូវខ្ញុំឃើញប្តីប្រពន្ធតុកជ្រុះទៀតតែរឿងហ្នឹងមើលខ្ចងរលីងតែតែសារតុអូនហត់ប៉ុណ្ណឹងហើយគាត់នៅផ្ទះគឺគាត់ឆ្លៀតឆ្លៀតបោសផ្ទះជូតផ្ទះបោកកៅអៅធ្វើម្ហូបចាគឺកិច្ចការទាំងអស់ហ្នឹងគឺម្ដាយក្មេងគាត់ធ្វើម្ដាយក្មេងធ្វើទាំងអស់ម្ដាយក្មេងឆ្លៀតណាស់តាពុតឆ្លៀតចុះមកប្រើយល់ទេឆ្លៀតហើយឥឡូវសុំទួណារិនបាទបងថ្ងៃអនាគតទៅបើមានភារកិច្ចហើយភារកិច្ចយើងជាប់ធ្វើការដែរតើអាចប្អូនចំនួនដៃជើងប្រពន្ធបានទេធ្វើម្ហូបធ្វើអីមើលកូនមើលអីចំនួនបានទេពេលណាដែលអូនតនេពីការងារបានបងបានព្រោះខ្ញុំគិតថាស្ត្រីគឺអូនណាការងារស្ត្រីបុរសយើងក៏អាចអូនបើកប្រអប់បន្តិចទៅចាអញ្ចឹងការងារស្ត្រីក៏បុរសយើងអាចធ្វើបានដែរបាទព្រោះថាយើងកំឡៃគិតថាអូមនុស្សផងចូលចក្រានមិនបានអីអញ្ចឹងណាចាយើងត្រូវចេះជួយគ្នាចាជួយគ្នាបាទសប្តាហ៍ថ្ងៃនេះគឺអូននៅកំឡោះចាស់តែម្ដងអូនៅស៊ីងទៀតអូមិនចិត្តរលេងណាចាំរលេងមើលមិនបាត់ដឹងណារិនស៊ីនខ្ញុំមើលហ៎អស់មួយបងរលីនមើលមិនដឹងស៊ីនសោះបើខ្ញុំស៊ីនមែនហ៎នៅស៊ីនរុនញើមែនស៊ីនធូឯចាស៊ីនធូអត់ពេលដែលយើងសាប់ហើយអញ្ចឹងយើងយកស្វាយនឹងទៅណាទៀតអូនចាចាក់ចោលនេះយកមកលាយជាមួយគ្រឿងអូខេចាំដាក់ដើមអូនខ្ញុំគួរគាត់ពេលចាទុកឲ្យគាត់ធ្វើពីព្រោះទួបញ្ហាទីមួយគឺធ្លាក់ទឹកមាត់ចូលអត់ទេណាស្មាប់ដូសឯអូនចាឥឡូវនេះវិធីសាស្ត្រក្នុងការញោមតាប្អូនស្រីនឹងមានវិធីសាស្ត្រអ្វីក្នុងការញោមចាបងប្អូនស្រីនិងប្អូនប្រុសមើលទៅចំណាក់ចំណាក់ចំនួនហ្មងអញ្ចឹងប្អូនស្រីក៏នៅកំមុំប្អូនប្រុសក៏នៅកំឡោះបើសិនជាចង់បានតម្លាក់បងមិនដឹងតន់សួរបងផងផងគាត់ឡើយអូននៅកំឡោះនៅបងនៅអូហើយពីអ្នកគាត់លក់អនឡាញអីបាទសិនជាចង់បានគាត់ចាប់តម្លាក់លេខមកខាងកោះអញ្ញាតីណាចាតាពុតពីកោះអញ្ញាតីមកដល់ពីពេញណាមកដល់កោះអញ្ញាតីគឺលឿនមែនតើឥឡូវយើងឆ្លងគ្រាន់ឆ្លងសាឡាងឆ្លងដោចាឆ្លងសាឡាងឆ្លងដោអំផ្លែតនេះបើសិនជាធ្វើស្ពានទៀតលឿនហ្មងលឿនខ្លាំងតែដនេះឆ្លងអំផ្លែតណោះដណាដនេះឆ្លងយូយូដណាណោះដស្រុកខ្ញុំហ៎អូចាស្រុកខ្ញុំគឺកំពុងព្រឹកអត់មានដទេមានតាក់ស៊ីអូសើដបងខ្ញុំនិយាយមែនតែពេលបាននៅរស់មានដទេមានអូគាត់មានប្រចាំដគាត់តែម្ដងចាបងចូលចិត្តដទេបងគេចិត្តឆ្លងដព្រោះផ្ទះម៉ែក្មេងបងនៅកោះដាច់អូមកពីចូលចិត្តឆ្លងដនោះបាននៅប្តីនៅកោះដាច់ណាឆ្លងទៅឆ្លងមកបានប្តីមួយបានប្តីមួយបានប្តីមួយទុកគ្រាន់គ្រាន់អីគ្រាន់និយាយគ្នាលេងយ៉ាងប្រហែលណាពេលណាដែលយើងចាស់ទៅគ្មានគ្នាណាមិនស្រួលទេយើងក្មេងចេះតែមិត្តភ័ក្ដិលេខកើតលេខកើតដល់ទៅចាស់រៀងខ្លួនទៅមានមិត្តភ័ក្ដិឯណាមកប្រមូលយើងទៅណាទៅណោះទៀតមានម៉េចបបួលទៅណាវត្តយើងចាស់ទៅមានតែរោវត្តវាយតែខ្ញុំចូលចិត្តស្ទូចត្រី
ាស់ទៅកំភ្លើកំភ្លើណារលីនណាមានចាស់ភ្លើភ្លើមានក្មេងភ្លើភ្លើនអីអត់តាត់ដឹងចាស់ខ្លះភ្លើភ្លើណាចាចាស់ណងឯហ្នឹងចាចាឲ្យប្អូនដាក់អីខ្លះញោមហ្នឹងមានទឹកត្រីស្ករអំបិលប៊ីចេងច្បល់ចូលគ្នាអីទេហ្នឹងគាត់ដាក់តែស្វាយជីបងញោមយកចាអូនមកទៅទំនោរហ្នឹងតោតែគាត់ធ្វើទំនោរណាតែតដាក់គ្រឿងដាក់អីយ៉ាមើលអូនបើសិនអាចារ្យនេះតប៉ែតអានេះអាចដល់ចាននេះបានទៅស្វាយដែរតែចាព្រោះថាមើលទៅពីតប៉ែតឡែតចឹងណាចាតែពេលខ្លះវាក៏ហេតនេះក៏យកបាល់ឯងបើដាក់យកបានជាគំនិតក៏យកទៅណាបាទអាចដាក់ស្វាយនេះបានដាក់ចូលចានគីឡូមួយទៅចឹងណាអូបងស្រីមើលទៅក៏ធ្វើស្អាតមែនទេនេះក្រដាស់ហ្នឹងស្អាតដូចគ្នាដែរចាចាំបងប្អូនទស្សនិកជនទាំងអស់ខ្ញុំឆ្ងល់ថាជាញោមស្វាយជាមួយនឹងក្តាមប្រៃនឹងតារសជាតិយ៉ាងម៉េចទៅបន្តិចទៀតលោកអ្នកនឹងដឹងថាតាធ្វើដៃរបស់គាត់ពីរអ្នកនៅទទួលបានជ័យលេខ2លេខ1ពីកម្មវិធីឆ្ងាញ់ទេអត់គឺមានតែបបោមាត់ចាស់របស់គណៈកម្មការនៅអន្តាក្រឡោះខ្វាច់ខ្វាច់នោះទេទើបដឹងពីរសជាតិនៃស្នាដៃរបស់ពួកគាត់ទាំងពីរចាអញ្ចឹងចាំតាមដានជាមួយនឹងខ្ជិលខ្ញុំដូចតទៅអើយចានិយាយពួកយើងទាំងអស់គ្នាចង់ខ្វាយជាអ្នកមានទេអ្នកណាចង់ក្របងមើលខេមទៅតាក់តងលីហួរអើធ្វើអីគេចង់ការលុយរូស៊ីចង់ការលុយអូការប្រាក់ទៀបហ៎យ៉ាការប្រាក់ទៀបបងអាសាយោហ៎ចាបងតាក់តងគាត់ហើយហើយតាក់តងហើយអត់ទេឥឡូវគួរអរគុណដែលមានការចងការប្រាក់អីការប្រាក់ថោកចឹងពីលីហួរទៅយើងមានឱកាសដើម្បីយើងទោះថាលទ្ធភាពយើងពេកខ្លះយើងសំលុយជាដុំអត់បានទេយើងថតបានមួយថ្ងៃពីរថ្ងៃយើងបងមលួសជាការតិចតួចទៅបានលុយដងមកទិញដីទិញផ្ទះឬរោស៊ីអីទៅអាចមានឱកាសមានបានចាខ្ញុំឥឡូវផ្ទះដីចាល់ហើយហើយសំខាន់គឺគាត់ចេះអនុគ្រោះគាត់មិនស្លោឈាមណាស្លោឈាមមិនទៅគាត់ពិតស្លោស្លោឈាមហ៎ស្លោឈាមនោះយកឈាមមកស្លោស្ងោហ្នឹងមែនបកខំអូបកខំអូមកថាយើងដងថ្ងៃអត់មានលុយសងគេបងដែរអញ្ចឹងទេអត់ទេបងគ្រាប់ដែរម្ដងចាក់ត្រីហ៎តោះពីបងប្រុសដាក់ស្ករប៊ីចេងផងឥឡូវដាក់ថែមទឹកត្រីបាទជ្រុំចូលគ្នាតែម្ដងអូនិយាយវេលុយវេអីខ្ញុំប្រាប់ទៅហឹមពេកលឿនណាស់ណាបងប្អូនខ្ញុំវេឆាច់ឆាច់គ្រាន់តែខ្ញុំដាក់លុយពុបទេក្រឹងដល់ផ្លែគេយកបាត់ហើយចាដល់សាយហ៎លីហួរអើយប្អូនហើយប្អូនតែមកហូបនេះអាចវេតាមលីហួរបានចាយកពាក់ស្រោមដៃយកច្បល់មួយដៃហ្មងស្រួលជាងហ្នឹងហើយបាទអត់អីទេយើងមានស្រោមដៃទេតើស្រោមដៃនេះស្រោមដៃសម្រាប់ធ្វើម្ហូបឬក៏ស្រោមដៃពេទ្យស្រោមដៃពេទ្យតែគេយកមកធ្វើម្ហូបទេតើបងពាក់បានបាទអូអាហ្នឹងអនាម័យល្អណាស់បាទច្បាច់ទៅបាទតែច្បាច់ឲ្យម៉ត់ដូចខ្ទឹមហ្នឹងចាដល់ជីងទឹកតែម្ដងទៅទឹកតាតាខ្ញុំទីទៅបងមកទៅអត់សូវចេះច្បាច់ទេបងស្រីច្បាច់ល្អនេះអត់ទាន់មានប្រពន្ធមានប្រពន្ធហើយចេះច្បាច់ហើយគាត់នេះច្បាច់បែបសាសាតែបងប្រាប់មែនតែបាត់គឺច្បាច់គេញាន់ចឹងកុំឲ្យនេះស្វាយស្រោបស្វាយស្រោបឡែហើយមានភ្លុកមានអីទេអត់តាន់ទេណាធ្វើឲ្យមិនភ្លុកក៏បានស្អើគណៈកម្មការភ្លុកយកក៏បានតែមហូបមាន2រសជាតិទៀតហើយបាទទុកមួយនាទីបង2 3នាទីចាបងគាត់ថាប្រឡាក់ជោគនេះ2 3នាទីទៅវាចូលជាតិបងប្អូនទស្សនិកជនបើសិនជាទស្សនិកជនចង់ផ្លែកណាទស្សនាកម្មវិធីឆ្ងាញ់ទេនៅមានមុខមកផ្លែកផ្លែកមហាសែនផ្លែកជូនបងប្អូនទស្សនាហើយរសជាតិរសជាតិក៏ឆ្ងាញ់នោះដែរបាទរសជាតិអរេរសជាតិពេលដែលគាត់ធ្វើនៅតែគឺគាត់អាចតម្រូវតាមរសជាតិរបស់គាត់ទេចាហើយចាប់អូនស្រីទៅផ្ទក់ចាំបាច់ងាកមុខចេញអូនខ្ពើមគណៈកម្មការភ្លុកអីតិចទេត្រូវការភ្លុកទេ
បាទធ្វើការនេះសមយើងមានស្រាប់ជាងបិចឡើងឆ្លក់ទៅបាទអូថែមទឹកត្រីទៀតហើយតបពីទឹកត្រីទៅប្រៃថែមទៅស្ករចាបងប្អូនទូរទស្សន៍ជនទាំងអស់ដែលកំពុងតែតាមដាននៅវគ្គនេះហើយពី1សប្តាហ៍ទៅ1សប្តាហ៍តែងតែមានមុខម្ហូបផ្លែក៏ជាដូចជាសាច់រឿងចាប់ផ្លែជារៀងរាល់សប្តាហ៍ប៉ុន្តែមិនតែឈ្មោះកម្មវិធីដដែលមែនវាថាឆ្ងាញ់ទេដដែលមែនប៉ុន្តែនៅក្នុងចង់និយាយថាបែបបាត់នៃសាច់រឿងក៏ដូចជាចាំមុខម្ហូបគឺផ្លែជារៀងរាល់សប្តាហ៍តែដងអញ្ចឹងអស់លោកស្រីកញ្ញាតាមដានគឺមិនឲ្យបងប្អូនខកបំណងទេមិនឲ្យថាសប្តាហ៍នេះញោមស្វាយសប្តាហ៍នោះញោមស្វាយសប្តាហ៍នេះរឿងហ្នឹងហើយសប្តាហ៍ក្រោយរឿងហ្នឹងអត់ទេគឺផ្លាស់សាច់រឿងជារៀងរាល់សប្តាហ៍គួរឲ្យសរសើរដែរអ្នកសរសេរសាច់រឿងចាគឺនេះចង់សរសេររឿងបានល្អណាស់ឥឡូវនេះឥឡូវតាមសរសេររឿងក្រោយមកជិតបែកអីបំបែកបំបែកអកតកម្មចាឥឡូវហើយនៅអូនហើយណាគាត់នៅផ្ទះដែលគាត់នៅផ្ទះដែលដូចថានិយាយបាយនិយាយអញ្ចេះគាត់ដែរនិយាយចុះហ៎គាត់ថានិយាយធម្មតាតែគាត់បែកទឹកខ្សែរឿងនិយាយមន់ណាអានោះទៅសេរឿងច្រើនពេកគោមន់គោមន់ត្រឹមតែកន្លះម៉ោងគោមន់គោមន់ត្រឹមតែកន្លះម៉ោងគាត់ចាប់ដាក់បោកសក់គ្នាគាត់បោកសក់គាត់បោកសក់បងចាអត់យល់អត់យល់ចាអូនឯងគាត់បាក់លោកតាព្រឹងសមុទ្រធាបាក់មួយដែលមិនយល់ទេមិនយល់មិនយល់ទេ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 ដោយសារអីហេបានគាត់ព្រមញោមបាត់ហ្នឹងឡើងថៃបងដោយសារគាត់អាសាមិនយល់បងកំប្លែងណាស់អ្នករិនចេះជ្រៀងបាត់លោកតាសិនសមុទ្រអីខ្លះហ៎ខ្ញុំចេះច្រើនបាត់អីគេដែលអូនចូលចិត្តតិចទៀតហ្នឹងហើយតិចទៀតហើយមួយនេះបងក៏មានក្រុមតន្ត្រីសម័យសៃតោបងផ្លិចនឹកឃើញអូនឯងអញ្ចឹងបងប្អូនណាបើសិនជាចង់ជួលក្រុមតន្ត្រីខ្ញុំគឺមានប្អូនអ្នករិននៅក្នុងក្រុមរបស់នាងខ្ញុំដែរចាចោះខ្ញុំបងតោឬអើហ្មងចាំតិចទៀតឲ្យសាកជាមួយណារិនបាត់2ហ្នឹងអូបាត់លោកតាសិសមុទ្របាត់2ហ្នឹងឲ្យសាកចាអរគុណចាឥឡូវលើកឡើងចាទស្សនិកជនទាំងអស់ជាទីមេត្រីឥឡូវនេះមុខមហូបញោមក្តាមប្រៃបានរួចរាល់ហើយចាបងប្រុសនិងបងស្រីក៏បានធ្វើរួចរាល់ដែរនៅឡើយតែមហូបពីរមុខនេះនឹងវេជូនដល់គណៈកម្មការទាំងពីរយើងបានភ្លក់វេហ្នឹងជាកិច្ចបង្ហើយបនណាយើងក៏ហូបដែរជ្រោយទឹកបដាបាទអរគុណនៅពេលនេះកម្មវិធីថ្ងៃទេសូមពេលសម្រាប់មួយផ្លែសិនកុនតើកក្រើសំលេងស្រែកហោកងរំពងគ្រប់ត្រួតក្បាច់គុនបុរាណខ្មែរដល់បន្សល់ទុកពីមរតកដូនតាស្វ័យវៀនម៉ោះហ្វៃខេមបូឌីក្នុងសប្តាហ៍នេះពុតជាអស្ចារ្យប្រមូលផ្ដុំដោយកីឡាករគុនខ្មែរល្បីៗនិងកីឡាករអន្តរជាតិមកអង្រួនសៃវៀនម៉ាហ្វៃខេមបូឌាវ័យមួយទឹក9នាទីយកឈ្នះចាញ់សម្រាប់គូពិសេសគុនខ្មែរក្នុងសប្តាហ៍នេះមានដូចជាកីឡាករព្រឿងសុចើតប៉ះជាមួយកីឡាករប៊ុនពុលឹកកីឡាករលេសតើប៉ះជាមួយកីឡាករកៅសំរិទ្ធកីឡាករនុនចំណិតប៉ះជាមួយកីឡាករហេងសំរងសម្រាប់គូពិសេសម៉ាហ្វៃខេមបូឌាវ័យមួយទឹក9នាទីយកឈ្នះចាញ់មានដូចជាអ្នកលេងគុនខ្មែរលុនសៀលេងចង់ជួបតតាំងម្ចាស់ខ្សែក្បាត់មកពីប្រទេសម៉ាឡេស៊ីរ៉ាសាល់អាស្មីនប៊ីនអាប់កានីអ្នកលេងកណ្ដាប់ដៃឡុងបៃលឿន
បោះជាមួយកីឡាករមកពីប្រទេសយូបេគីស្ថានអ៊ីហាំរ៉ូសាម៉ូអ្នកលេងគុនខ្មែរកណ្ដាប់ដៃកែងភ្លើងលីភៀបោះជាមួយកីឡាករអែលអេសអ្នកលេងគុនខ្មែរគុនក្លាតូចមៀសុជាតិចង់ជួបប្រហាជាមួយកីឡាករឆ្លងដែនមកពីប្រទេសអ៊ីតាលីបូរ៉ូលីនីអ្នកលេងគុនខ្មែរកំពុងដូចហនុមានអង្គភិរិយចង់ជួបប្រហាជាមួយកីឡាករមកពីប្រទេសអាកានីស្ថានសរាមឌីឡាវ៉ាជួបគ្នានៅថ្ងៃទី5ខែមករាឆ្នាំ2020វេលាម៉ោង3រសៀលតទៅផ្សាយផ្ទាល់នៅស្ថានីយ៍ទូរទស្សន៍ថោន Full HD TV សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស័យ9ខាងក្រៅវត្តទួលឈៀងខាងលិចសូមអញ្ជើញមកទស្សនាដោយសេរីមោះហ្វៃកម្ពុជាអបឋមធំដោយរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាលើការទទួលខុសត្រូវការផ្លាស់ប្ដូររូបរាងថ្មីនៃស្រាឌីកម្ពុជាផ្ដល់រង្វាន់ដ៏ធំសម្បើមជាងគេដល់អ្នកគ្រប់គ្នាគោះក្របល់កំប៉ុងដើម្បីឈ្នះរង្វាន់រថយន្ត Porsche ទឹកប្រាក់50លានរៀលជាច្រើនរង្វាន់និងដំណើរកំសាន្តទៅប្រទេសអង់គ្លេសរូបរាងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវសូមស្វាគមន៍កម្មវិធីចែកទេវៈទី4 Yes, today I'm really excited. I'm enjoying it with the naturals. Have a lot of tree. A lot of tree. Oh my god. And the fresh air. Oh, feels so good. ញោមខ្ញុំស្ដាប់fresh air. Fresh air នឹងខ្យល់បរិសុទ្ធ. Yeah. តែមាត់អ្នកហានឹងអត់បរិសុទ្ធទេ. Yeah, I mean air, not by mouth. No. អត់អីទេបងអត់អីទេបានហ្នឹងណែទៅណោះទៅណោះ Hi. Hi. ដាក់កញ្ជុំបងដាក់កញ្ជុំអត់អីបងអត់អី Hi. អីរឿងអើងពិធីកោពិធីការនេះគេមិនគេខំទៅ Hi Hi ហេបិទមុខទៀតរលីនមើលទៅអត់សមហ្នឹង You can stop because I'm want to eat something you know you know you បាត់ចំពោះអត់បាននិយាយអីផងយូបាត់ចំពោះខាងនោះបងបាត់បងរលីនបងរលីនបាត់លើបាត់ក្រោមអូខេបាត់លើបាត់ក្រោមខ្ញុំបាត់បានតែលើទេបងបាត់បិទទាំងពីរឥឡូវអឺប្អូនសង្ឃឹមប្រហែល200ដែរបងបងចិត្តសង្ឃឹមប្រហែល200ដែរ80%ចុះចំពោះប្អូនស្រីណែមណែម50មកអ្នកទាំងពីរឧស្សាហ៍ញញឹមឡើងដើម្បីយកជោគយកជ័យយកសេរីសួស្តីសុភមង្គលហើយអាយុប៉ុន្មានអីគឺថាអាយុប៉ុន្មាន30នេះរហូត30ចុះអាយុប៉ុន្មានចា31 30น้องអាយុជាង1មកថៃអត់ចេះប៉ុណ្្នឹងហ៎ចេះអូនអាយុ30ហ៎អត់ចេះទេអូនអាយុ30រកលិបរកលិតមិនបានអញ្ចឹងមែនចេះប្រសើរប្អូនស្រីប្អូនប្រុសចេះមួយស្លៀកខោក្រហមមួយពាក់អាវក្រហមអូខេឥឡូវណារិនប្អូនគិតឃើញយ៉ាងម៉េចដែរខ្ញុំមិនតបបានភ្លុកគិតម៉េចចាលេបទឹកមាត់ប៉ុន្តែបងក៏អត់តន់ដល់ណាញ៉ាំដែរ
ពីព្រោះពេលដែលចូលមកកម្មវិធីនេះត្រូវបំរើអារម្មណ៍ទស្សនិកជនគាត់ចង់ស្ដាប់ប្អូនច្រៀងចម្រៀងមួយបទក្រោមចំណងជើងថាអូនឯងច្រៀងបទអីអត់ទេថាច្រៀងបទលោកតាសិនស៊ីសមុទ្រហ៎ចុះនឹងក្រុមមន្ត្រីកាតោហ៎ហើយនេះយើងចង់ប្រឡងប្រជែងគ្នាអូខេតោះឡើងទៅខាងមុខបាត់អីគេអូនបាត់អីគេអូនចង់ច្រៀងបទលោកតាសិនស៊ីសមុទ្រស្ដាយបទកំសត់ឬក៏បទមិនបទកំសត់ក៏បានញាក់ក៏បានញាក់ក៏បានឲ្យតែប្អូនចេះគ្រប់ទម្រង់ល្អឲ្យតែពេចចេះព្រោះពេចគាត់ចេះបានមួយបទអីទេខ្ញុំចេះតែពីរបទទេបាត់អីគេអាណាឋានសួគ៌សំណាងចាណាអើឈរលើនេះអូនដែរកាត់យកឈរខ្ពស់បើចង់ឲ្យបានខ្ពស់ទៀតឈរលើកាន់តាចាបងប្អូនទាំងអស់គ្នាឥឡូវរងចាំស្ដាប់ជាមួយនឹងសំឡេងចាប់បងប្រុសណារិនដែលជាតារាចម្រៀងប្រចាំផលិតកម្មថោនចែកដែលទៅនឹងល្បីបាត់មួយដែលមានចំណងជើងថាមិត្តស្លាប់រស់គ្រាន់តែប្រមាណរយៈពេលមិនដល់មួយខែផងចាចូលដល់មួយ 11m រាប់លាននេះតោះលើបាត់អីបាត់ទៅជាបាត់អីពណ៌ស្ដាំស្ដាយពណ៌ស្ដាំទៅជាងចាស់ដែរពណ៌ស្ដាំដែរលើតើការកែការជាមួយតួស្រីទេបាទសុំអូសុំតួស្រីរលីនអើសុំតោះតួស្រីមិនអាចយកខាងនោះគាត់មិនមែនស្រីទេបងអូនស្រីអាចដាក់តួជាមួយនឹងបងប្រុសបានណាសុំអញ្ជើញអូនសុំអញ្ជើញបងអូនឈ្មោះអីអូនណែមណែមអូនណែមមកណែមអូនណែមក៏ទៀតដៃឲ្យបងអូនណែមមួយគាត់នៅស្ងៀមស្ងៀមទៅគាត់ទីកែចាអូនទៅដល់ហុចពោះស្ដាំមកគាត់លូកអីលូកអីថាបៀកបៀកអណែគេមិនមែននំប៉័ងទេបៀកប្លែកបៀកកាអូឡើងមកលើអូនឡើងលើបាទបាទអញ្ចឹងអើសុំតោះណាបងអូនណាគាត់គេកូនក្រុមគេអ្នកនៅស្រុកកោះអាញាតៃអញ្ចឹងលេងមុននឹងលេងសុំធ្វើការសុំទោសគាត់ទុកជាមុនសុំទោសសុំទោសគ្រប់បូជាទៅអរេមែនតើសុំទោសយើងមុននឹងការលេងជួយឲ្យតិចតួចខយចាញ់ហេថៃណាចាថៃដុល្លារខាងនោះជួយប៉ែវមកហុចម្លែសំជាអតចរិតបរោះខ្មែរបាទលោកជួបជាមួយខ្ញុំបាទមួយបាត់ដែលមានក្រុមចំណងជើងថាស្ដាយកោស្ដាំហើយបងស្រីក៏គាត់ទៅទួស្រីបាទក៏សុំទោះបងជំនុនសិនមុនណាបើសិនមានការអោបថើបអីលើសលូហ៎ចាអោបថើបអីលើសលូអូខេតោះតើអរគុណណាបាទអញ្ចឹងមកពេជ្ររកជួយរកខ្ញុំតិច1 2 3ចាទុំចូលស្ដីស្រីអូនប្រអកាយធ្វីមស្នាយរហ័យកាយកាយបេងដងពួនស្រែកមេឃព្រាត់កុងគីឯស្័យព្រាត់សេកអូចូលច្រឡំទៅឯស្័យព្រាត់សេកអូបងសុំទៅទៀតសុំទៅទៀតទៅឯស្័យព្រាត់សេកឈើឈើខាងនេះក៏ចំសេកបងស្រីទៅខាងនេះគាត់ទោះស្រីរៀងរស់រវើកតិចយកឯងឈើអញ្ចឹងដូចនេះអូនច្រឡំឯស្័យព្រាត់សេកមើលបងឯងបងជាបងគួយចុយតាមមកទៀតឥឡូវឈៀងមកចប់មកឬក៏មិនបងឈៀងពាក់កដាលអូកដាល1 2 3ទុំចូលស្ដីស្រីអូនប្រអកាកែកាតិចតិចធ្វីមស្នាយរហាយបែងដងយំស្រែកព្រែកព្រាត់កុងគីបង្កងព្រាត់សេកមេឃព្រាត់ចន្ទគ្រីសឹងពាក់ស្បែកលីអីសីខ្លាយជាអ្នកសង្គ្រាមជ័យបងកាត់តងសួតដោតងក្រអពើពណ៌ស្ដាំធ្វលលើមុនស្នាយប្រឈើភុងមកបោះជាថ្មីឥឡូវបានហើយយើងបានហើយបងដល់ងัวបាយតួស្រីនេះមិនថាអត់ខ្វល់បាទព្រោះតួស្រីគាត់លេងល្អពេកតួស្រីនៅស្ងៀមចឹងអូនមានអារម្មណ៍ហ្វៀលអីតិចសោះអូនអែអូនអែបានសំដាយតែគ្មានឱកាសណាឥឡូវដល់បាត់ឱកាសតែល្មួលដល់បាត់ជួយកាត់បាត់នឹងកំសាត់ពេកដល់មកដល់ដល់អញ្ចឹងសុំឲ្យជ្រៀងបាត់អីដើម្បីឲ្យបងឲ្យបងមានរំញោចខ្លះ
មានរងើតតាកោកញ៉ាតៃដល់កោកញ៉ាតៃកោកញ៉ាតៃហ៎តាមើល1 2 3តាមក្លៀទៅបានទេតាចាអោអោញ៉ាតៃមុនថ្ងៃរៀបលិចរលកព្រិចព្រិចរំលឹកទេសភាពចាន់ចង់ទៅវិញថ្ងៃលមូលខ្លាំងនេះបាទចូលភ្លុចលើអើយតួមិនមានអរគុណច្រើនបាទអរគុណមិនមានអ្នកជំនាញមិនមានអ្នកកែតាមពិតតាមពិតខ្ញុំត្រូវជើងព្រោះមិនតើដោយសាររលីនបងរលីនបាទអូអ្នកទស្សនិកជនតែម្នាក់ពីរអ្នកហ្នឹងបែរអារម្មណ៍ចុះមួយទៅទស្សនិកជនរាប់ម៉ឺននាក់ទៀតហើយសុំពេញម្ដងចង់ស្ដាប់ពេជ្រចាអត់ទេដើម្បីឲ្យពេជ្រពេជ្រមួយហ៎ក៏អំណាតៃចាំទេចាំឲ្យបាត់ទៅដឹងគាត់ជើងអស់ព្រោះហើយចាជើងបាយជើងចុះចឹងជើងហើយជើងបាត់ពេជ្រឯងញ៉ាំបន្ទាយមានជ័យបន្ទាយមានជ័យតាបុនទីមានជ័យដែនដីស្នេហ៍អូយើងបានអត់ខំសើបានសរោមកមកមកអុយអុយហើយឡើងអេវអរគុណចាស់ណាបងអូក្ដុំឆែកស្ងាត់មាត់ណាបងត្រូវការភ្លក់ហើយមិនបានទៅអង្គុយលើកឡោវិជ័យបុនទីមានជ័យដែនដីស្នេហ៍និយាយទៅជាងហើយយកទៅដុតនៅប្រទីបមិនជ័យមកបងពេជ្របត់ហ្នឹងខ្ញុំចិត្តខោហើយអូខេឥឡូវយកយើងចាប់ដើមនេះចានស្រីណែមនេះចានប្រុសចិត្តឥឡូវយើងភ្លក់ចានស្រីណែមមុនយើងផ្ដល់តម្លៃឲ្យមនុស្សស្រីណែមចិត្តនិតចែមក៏និយាយតែអ្នកណាក៏ផ្ដល់តម្លៃឲ្យមនុស្សស្រីដែរពេលដែលចូលទៅដឹងមនុស្សស្រីយើងឲ្យឆៃទឹកដោះតែដល់ពេលហើយដល់ពេលចូលទៅដឹងយកឆៃទឹកដោះឲ្យគេដល់ពេលទឹកដោះម៉ែសុដនម៉ែតើបងយល់លុយយកឲ្យម៉ែតែកូនយកតិចខ្ញុំដែរណាចាញ៉ាំអូនពួកអូនលៀបទឹកមកមួយថ្ងៃហើយតែដឹងញ៉ាំទៅអូនកម្មវិធីនេះគេឲ្យអូនភ្លក់តែហាមហូបណាអូនណាមកកុំមត់ពួកដាក់អារម្មណ៍គាត់ភ្លក់មកហូបដាក់អារម្មណ៍បន្ទាយមានជ័យដែនដីស្នេហ៍ចប់រកមកចង់បានខនសឺតវិញហីមកជូដូចស្វាយមកជូស្វាយមែនជូដូចស្វាយទៀតខ្លែងហ្នឹងឯងតើសារគណៈកម្មការរាគិតយុជិះកោតពាក់អាវចឹងទៅរួចខ្ញុំនឹងចេះមើលសក់សក់ទៅចេះទៅរួចហ៎ថ្ងៃស្អែកខ្ញុំពាក់ដើរសារថ្មីហ៎កុំអាសួកនេះហើយលេបឲ្យអស់ជាតិខាងនេះចាំមកចូលចានចិត្តម្ដងនិយាយទៅមីក្រូដាក់ដែរត្រូវមាត់មិនឥឡូវខ្ញុំភ្លក់ចានបងអូនចិត្តម្ដងហ៎ចានបងអូនចិត្តគេចេះណែសុភ័ណភាពក្នុងចានមើលទៅចង់ស៊ីបងអូនហ្មងហ៎ច្រឡំច្រឡំចង់ស៊ីបងអូនចង់ញ៉ាំស៊ីចានបងអូនណាចង់ញ៉ាំចានម្ហូបអូននេះបាទអញ្ចឹងបងចាក់ម្ហូបចោលស៊ីចានទៅម្ហូបក្នុងចានបាទញ៉ាំមកអូដាក់ហ្នឹងមកទៀតមកដាក់មកដាក់ដាក់ទីបងឯងចិត្តនឹងអត់មានណាញ៉ាំក្រៅពីយើងទេមិនទីបែបបងឯងចិត្តនឹងញ៉ាំហើយណាមួយនៅកោកញ៉ាទេនេះឃើញថាតាមផ្ទះនេះមួយសុទ្ធតែមានបង្គន់លៀងរៀងខ្លួនចាគឺអនាម័យល្អណាស់បាទផ្ទះមួយបង្គន់មួយតែម្ដងណាបាទហើយតែមួយបង្គន់10អីខ្លះមានបង្គន់2ទៀតហ៎បាទចាទស្សនិកជនទាំងអស់ជាទីមេត្រីពួកគាត់តែពីររូបកំពុងតែស្យ៉ងជាមួយនឹងមុខម្ហូបចាំពេលដែលពួកគាត់
ទំពាគឺពួកគាត់ត្រូវឲ្យដឹងជាតិហើយបន្ទាប់មករសជាតិហ្នឹងចូលទៅដល់សរសៃខួរក្បាលរបស់គាត់ទៅពួកគាត់គិតចេញដែររសជាតិហ្នឹងមានរសជាតិឆ្ងាញ់ឬក៏មិនឆ្ងាញ់ហើយបើសំខាន់ដល់លេងខ្ញុំភ្លក់បាទអណ្ដាតរបស់គណៈកម្មការតែប្រឡោះបាទគឺដឹងពីរសជាតិចាំមុខមហោបអូនទាំងពីរអ្នកធ្វើប្រកួតប្រជែងគ្នាក្នុងសប្តាហ៍នេះហើយបាទសភនភាពគាត់តែបោកផ្សំជាមួយនឹងរសជាតិរសជាតិគឺសំខាន់ណាស់បាទសំខាន់ពីរសជាតិតែសភនភាពគឺយើងគ្រាន់តែគួបផ្សំមិនតិចមិនទួចទេណាបាទចង់និយាយវិធីសាស្ត្រនៃការញោមស្វាយរសជាតិនៃការញោមយើងត្រូវឲ្យរៀងប្រៃផ្អែមបន្តិចបើយើងសាបសុតពេករសជាតិស្វាយពេលដែលសាបគឺយើងញ៉ាំទៅវានៅជាតិស្វាយនឹងវាជូរខ្លាំងបើយើងលាយឡំគ្រឿងរៀងចាស់គ្រឿងតិចស្វាយហ្នឹងគឺវាបាត់រសជាតិស្វាយបន្តិចហើយវាទៅជាចូលជាតិវាទៅជាជូរអែមជូរអែមទៅជាស្វាយប៉ាអត់ទេរៀងជូរអែមឆ្ងាញ់បើយើងសាបពេកស្វាយហ្នឹងវាជូរខ្លាំងហ្មងទៅជាស្វាយធំម៉េះអញ្ចឹងរសជាតិទាំងពីរចាននេះតើប្អូនណារិនសម្រាប់ប្អូនណារិនវិញប្អូនរសជាតិដែលថ្ងៃហ្នឹងដែលអូនឆ្ងាញ់រសជាតិចានមួយណាបាទនេះនិយាយការពិតអត់មានលាក់បាំងអីទេបាទចានិយាយអូនរសជាតិដែលខ្ញុំចាប់អារម្មណ៍ធ្វើទៅក្បួនបាទឆ្ងាញ់ត្រូវក្បួនពីចាននេះបាទចាចាននេះហ่ะបាទរីឯបងតោកវិញរសជាតិដែលត្រូវមាត់ខ្លាំងគឺចាននេះដូចតែខ្ញុំដែរអញ្ចឹងសេចក្តីស្លប់សេចក្តីមកចុះប្អូនប្រុសបាទសុភ័ណភាពបងតាអូនជាមនុស្សប្រុសប៉ុន្តែប្អូនធ្វើការងាររបស់អូនគឺម៉ត់ចត់មិនកខកខ្លាក់ Good ចង់និយាយថាប្អូនសុភ័ណភាពចានប្អូនគឺស្អាតមែនតើបងប្អូនបានរសជាតិរឿងប្រៃជាងនឹងរឿងស្អាតជាងនឹងបន្តិចគឺ the best ហ្មងញ៉ាញ់ហ្មងអង់គ្លេសទៀតប៉ុន្តែប្អូនរៀងសាពេកដល់សាពេកស្វាយនេះវានៅជូរខ្លាំងហ្មងអូនហើយវាអត់សូវចូលជាតិបងប្អូនស្រីគឺគាត់ច្បល់ហើយនឹងគ្រឿងគាត់គឺចាស់គ្រឿងល្អគាត់ចាប់ចំហអញ្ចឹងទឹកប្រាក់100,000តើបានទៅលើតារាបេក្ខជនរូបណាបានទៅលើបេក្ខជនបងប្អូនស្រីណែសូមអរគុណតើបានអរគុណចាស់នៅពេលនេះកម្មវិធីថ្ងៃទេបានជឿរើសរងនៅស្នាដៃដែលបានទទួលជ័យលេខ2ក្នុងថ្ងៃនេះគឺមុខមហោបញោមស្វាយក្តាមប្រៃចានោះគឺបូនស្រីណែទឹកប្រាក់ចំនួន100,000រៀលចានេះរង្វាន់លើកទឹកចិត្តសម្រាប់បូនប្រុសដែលមានភាពក្លាហានទៅបីមិនបានទទួលជ័យជំនះចាញ់គ្នាតែរសជាតិបន្តិចណាក៏បានទឹកប្រាក់ចំនួន50,000រៀលផងដែរចាចង់ដឹងថាតើអារម្មណ៍របស់បូនស្រីណែមានអារម្មណ៍រំភើបរីករាយយ៉ាងណាដូចថាពុះកញ្ជ្រោលណាតែគេនិយាយថាស្រើស្រាលទៀតអត់ទៅចឹងចឹងហីបើនិយាយទៀតខ្ញុំលាងទៅវិញមើលចាមានអារម្មណ៍យ៉ាងណាអូនសម្រាប់ថ្ងៃនេះបាយចិត្តបាយចិត្តឲ្យដូចតាមើលរៀនអូនយកទៅណាយកទុកចាយទុកចាយងាយងាយទុកចាយចាបើចង់សួរចិត្តតិចបាទនៅពេលដែលប្រកួតទៅចាញ់តែរសជាតិបន្តិចតើអូនមានការសោកស្ដាយទេបាទអត់ទេបងប្អូននេះគឺជាកម្មវិធីថ្មីយើងមានលេខ1លេខ2ចាហើយពេលដែលខ្ញុំរំអោបមិញមានអារម្មណ៍ថាមានអារម្មណ៍អត់មានអារម្មណ៍អត់មានអារម្មណ៍ថាភ័យបងណែដល់លេងសំនាងគាត់ថាភ័យបើថារន្ធត់គួរឲ្យខ្លាចនឹងមិនខ្លាំងនឹងពេចឯងអរគុណណាចំពោះបងប្អូនទាំងពីរអ្នកដែលបានចំណាយពេលដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីឆ្ងាញ់ទេចារបស់ស្ថានីយ៍ទូរទស្សន៍ថោនពូ HD TV ចាអរគុណច្រើនជូនពរសុខភាពល្អណាអូនណាចឹងណារិនវិញបាទតើមានចំណាប់ដំណយ៉ាងណាដែរបាទបាទថ្ងៃនេះគឺខ្ញុំរីករាយណាស់ដែលបានមកថតនៅក្នុងកម្មវិធីឆ្ងាញ់ទេបាទអ
នៅស្ថានីយ៍ទូរទស្សន៍ Town Food HD TV បាទគាត់មីក្រូជាប់អីនិយាយទៅហើយកម្មវិធីនេះអូនធ្លាប់ឡើងកម្មវិធីតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ផ្សេងផ្សេងតើកម្មវិធីឆ្ងាញ់ទេរបស់ស្ថានីយ៍ទូរទស្សន៍ Town នេះផ្លៃទេអូនផ្លៃបងផ្លៃផ្លៃបាទផ្លៃចាអរគុណច្រើនអត់ទេបងរន្ធត់ទេរន្ធត់មែនរឿងខ្មោចទេអូនកុំជឿមែនរន្ធត់គឺពេលដែលបង Rolling ក៏តែងតែមកក្បែរខ្ញុំគឺខ្ញុំរន្ធត់សាច់រឿងតិចចាអរគុណច្រើនឥឡូវសម្រាប់ពេលនេះកម្មវិធីរបស់យើងមុននឹងឈានចូលដល់ទីបញ្ចប់បាទហើយពីកម្មវិធីក៏សូមកាត់តែភេទទោសរកកំហុសឆ្គងក្នុងការសម្ដែងក៏ដូចការនិយាយទៅលើលោកខុសឆ្គងត្រូវប្រការណាមួយផងដែរអ្វីដែលពិសេសពីកម្មវិធីឆ្ងាញ់ទេសូមផ្ដាំញ៉ាជួយដល់ពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងទាំងអស់ឲ្យចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាប្រសិនជាបើកឡានក៏ភ្លេចការដាក់ខ្សែក្បត់សុវត្ថិភាពបើសិនជាបើកម៉ូតូក៏ភ្លេចការពាក់មួកសុវត្ថិភាពមុនបាត់ចាញ់បាត់ចោលសូមមកមើលក្រោយជីវិតទៅហើយមិនអាចថយក្រោយបានទេចាចាអរគុណចាយុវវ័យទាំងអស់ចាក្មេងក្មួយចាសាសនាសាសទាំងអស់ជាឆ្ងាយពីគ្រឿងញៀនពីព្រោះគ្រឿងញៀនអាចបំផ្លាញនៅអាយុជីវិតរបស់យើងនិងអនាគតរបស់យើងបានចាចង់សួរថានៅក្នុងសប្តាហ៍នេះមុខម្ហូបមួយមុខដែលមានឈ្មោះថាញាំស្វាយក្តាមប្រៃតើបងណែមញាំឆ្ងាញ់ទេឆ្ងាញ់ដំរីជើង4ណាក៏តែមានមាត់មនុស្សរួងប្រកបមាត់ប្រកាហូបឆ្ងាញ់